ាំហើយក៏ជាលោកគ្រូរបស់អើកូនសិស្សរបស់លោកគ្រូហើយក៏បានជួយបង្ហាត់បង្រៀនតតបាទហ្នឹងហើយបាននិស្សិតដែលជាបុគ្គលដែលរៀនសូត្រពីគាត់ខ្លះខ្លះមកបាទហ្នឹងហើយដែលបានរៀនសូត្រពីគាត់ខ្លះខ្លះមកគាត់បានសិក្សាពីលោកគ្រូក៏យកទៅចែករំលែកទៀតទៅទៀតហើយថ្ងៃនេះជាថ្ងៃប្រកបដោយអ្នកខត្តរិទ្ធហើយជាថ្ងៃដែលរំលឹកគុណចំពោះលោកគ្រូបាទជាអច្ឆរិយៈបូជាក្នុងថ្ងៃនេះបាទហើយភាគច្រើនប្រហែលជាថ្ងៃដំបូងសម្រាប់ពុទ្ធបរិស័ទមួយចំនួនដែលបានជួបលោកគ្រូបាទអាចឮតែកិត្តិនាមរបស់លោកគ្រូអាចឮតែសំឡេងរបស់លោកគ្រូដែលផ្សព្វផ្សាយតាមប្រព័ន្ធដូចជា YouTube ហើយបច្ចុប្បន្ននេះ YouTube Facebook តែពីមុនមកគឺអាចឮតាមវិទ្យុបាទជាប្រចាំបាទអាចឮតែសំឡេងតែមិនអាចឃើញពភៈលោកគ្រូមិនអាចឃើញរូបារម្មណ៍របស់លោកគ្រូដូចថាបើលោកគ្រូកែបណ្ឌិតគាត់អាចជើញបានច្រើនខេត្តដល់លោកគ្រូអីមិនសូវបានជើញទៅណាទេភាគច្រើនតាមខ្ញុំដឹងមកលោកគ្រូនៅត្រឹមខេត្តបាត់ដំបងហើយទៅភ្នំពេញម្ដងម្កាលឬក៏អីត្រូវទៅពិនិត្យសុខភាពអីលោកគ្រូហ្នឹងហើយហើយក៏បាទជើញទៅណាមកណាអីចាំបាច់ណាស់មានរថយន្តអីមកជើញលោកគ្រូដល់ផ្ទះតែថ្ងៃនេះពុទ្ធបរិស័ទយើងស្ដីជ្រះថ្លាក្នុងអីកិច្ចការរបស់លោកគ្រូក្នុងវត្តបដិបត្តិរបស់លោកគ្រូបង្ហាត់បង្រៀនពធតាំងពីដើមបើខ្ញុំវិញតាំងពីដឹកក្តីមកគឺលើសំឡេងលោកគ្រូតែម្ដងហ្នឹងហើយនេះគឺជាគុណសម្បត្តិនិងគុណតម្លៃដែលលោកគ្រូមានចំពោះពុទ្ធបរិស័ទក្នុងវេលាគ្រាអាកាសនេះហើយកន្លងមកអាចឬតាមប្រព័ន្ធផ្សេងៗនៅឆ្ងាយតែថ្ងៃនេះបានមកដល់ទីនេះចំពោះលោកគ្រូហើយមិនមានអីមានតែការគោរពប្រតិបត្តិចំពោះឯគុណតម្លៃរបស់លោកគ្រូនិងអ្វីៗដែលលោកគ្រូលះដើម្បីពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងឯងហើយថ្ងៃនេះក៏មិនមានអីដែរជាការបន្តកិច្ចការបុណ្យកុសលគឺមានតែគោរពអញ្ជើញលោកគ្រូសម្ដែងពធឬក៏សន្តានាអាចលោកគ្រូធ្វើតេស្តឬក៏ពុទ្ធបរិស័ទយើងមានសំណួរអីអាចសាកសួរលោកគ្រូបានព្រោះថ្ងៃនេះមកផ្ទាល់មានឱកាសច្រើនលោកគ្រូក៏បានអនុគ្រោះបើកឲ្យកិលរៀនក្នុងក្រុមអីពេលវេលាវាតិចតួចអីពិបាកអីតែពេលនេះមានឱកាសសម្រាប់សាកសួរអីបានស្ទឹងអីសុំក្រុមអញ្ជើញលោកគ្រូអីប្រពធធអីដើម្បីជាអរមកថាជាទីជ្រះថ្លានៃចិត្តនៃពុទ្ធបរិស័ទគ្រប់គ្រប់គ្នាសូមអនុមោទនាហើយក៏សូមប្រាប់លោកគ្រូដែរលោកគ្រូមុនខ្ញុំឆ្លើយសំណួរទៅលោកគ្រូសួរថារៀនគ្រូណាហើយខ្ញុំសូមប្រកាសថាខ្ញុំមានលោកគ្រូអញ្ចឹងចាលោកគ្រូនេះអ្នកកំពុងធំជាមួយគ្នាកំពុងចាមគ្រូអូកំពុងចាមរបស់ខ្ញុំគូរៀនបច្ឆ័យអូបច្ឆ័យទីកាមេតិកាឯនឹងអរមែនទេ4ចែកម្លែកតិចគ្រូ4 5កមេតិកាយបោះឆាទី7យកសម្ភៃលោកគ្រូទៅរៀនខ្លះដែរបាទខ្ញុំទៅសេបានតែខ្លះទេបានជាប់ទេបោះឆាទី6ខ្ញុំត្រូវបានរៀនទៅលោកគ្រូតា
បាទប៉ុន្តែខ្ញុំនៅសិក្សាជាមួយភីមហ្នឹងណាញាតិធម៌សេរីចាស់ខ្ញុំហ្នឹងតាំងតវៈក្រោយគេបានត្រឹមតែខ្ញុំដំបូងគឺខ្ញុំអ្នកបង្កើតហ្នឹងគេជេរចាំមកអោយអង្គាមកចាញ់លឿនហៅខ្ញុំស្រីអោយទេម៉ារេហ្នឹងមានសិទ្ធិប៉ុនសក់ប៉ុណាហ្នឹងអោយប៉ុណាខ្ញុំអត់ខំគាត់ទេដល់ថ្ងៃក្រោយគាត់ហៅខ្ញុំទៅរោវិញគេយល់គាត់នឹងឈប់ភីប៉ុន្តែខ្ញុំធ្វើអីខុសអោយគេហ៊ានធំណាបាទប៉ុន្តែគាត់គិតថាឲ្យគាត់ហៅខ្ញុំពួកវិញចឹងយើងកែនេះគឺខ្ញុំមានសេចក្តីអំណរអគុណចំពោះពុទ្ធបរិស័ទបងប្អូនប្រុសស្រីទាំងអក្រោមការដឹកនាំការបួលរបស់លោកគ្រូប្អូនជាមួយនឹងឈុនហេងជាមួយនឹងប្អូនប្រុសថៃហើយជាលើកទី1ហើយដែលបានទទួលពុទ្ធបរិស័ទអីមានសភាពអញ្ចឹងដែរមានទេមានត្រឹមពីបីអ្នកអេមានតែឲ្យអញ្ជើញមកទាំងឡានអីចឹងដែលមានទេណាជាលើកទី1ហើយខ្ញុំមានទឹកចិត្តរីករាយជាមួយនឹងបងប្អូនប្រុសស្រីទាំងអស់ដែលអញ្ជើញមកក្នុងអំណងដោយប្រការណាប្រាថ្នាឃើញមុខឬក៏ប្រាថ្នាស្ដាប់នៅព្រះធម៌ឬក៏ប្រាថ្នាសាសួរព្រះធម៌យ៉ាងណាយ៉ាងណាគឺខ្ញុំត្រេកអរក្រៃលែងណាស់ចឹងដើម្បីនឹងយើងទាំងអស់គ្នាចាប់ផ្ដើមនឹងប្រពៃនៅការសន្តានានៅព្រះធម៌យើងនិមស្សការទាំងអស់គ្នាណាលោកប្អូននមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សរិគិរិយាណមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់
ដឹងនៅញីយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយពុទ្ធំសរណង្គឆាមិធម្មំសរណង្គឆាមិសង្ឃំសរណង្គឆាមិទុតិយំពុទ្ធំសរណង្គឆាមិទុតិយំពុទ្ធំសរណង្គឆាមិទុតិយំពសង្ឃំសរណង្គឆាមិតតេយំពេពុទ្ធំសរណង្គឆាមិតតេយំពេធម្មំសរណង្គឆាមិតតេយំពេសង្ឃំសរណង្គឆាមិសូមអនុមោទនីបាទថ្ងៃនេះជាថ្ងៃសុក10កើតខែពិសាឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី17ខែឧសភាគ្រិស្តសករាជ2024ថ្ងៃនេះដោយជាប្រសាសន៍របស់លោកគ្រូប្អូនមានប្រសាសន៍មិញអញ្ចឹងគឺជាថ្ងៃមួយដ៏ល្អដែលត្រូវបានមកជួយជុំនៅនឹងផ្ទះរបស់ខ្ញុំហើយសិតតែលោកអ្នកដែលជឿជាក់ទៅក្នុងគុណបរតនត្រៃទាំងអហើយច្រើនតែនេះកំពង់ធំកំពង់ខ្មុំអូខេត្តត្បូងខេត្តត្បូងខ្មុំអូច្រើនខេត្តត្បូងខ្មុំខ្មុំភ្នំពេញកំពង់ចាមរតនគិរីរតនគិរីនឹងអូនឹងហើយមកជួយជុំនៅនឹងផ្ទះលោកគ្រូនឹងហើយខ្ញុំអត់មានអីទទួលទេមានធម៌ពុទ្ធមានតែគ្រូតែគាត់ធម៌ហ្នឹងទៅកាត់ពីនោះមកដល់នេះណាអត់ដាក់បានអ្វីទាំងអស់នឹងព្រោះខ្លួននឹងបានសិក្សានៅក្នុងធម៌របស់ព្រះអង្គជាង30ឆ្នាំមកហើយដូច្នោះឥឡូវនៅសល់
អាយុនឹងនៅតិចតួចណាស់តិចតួចណាស់ទៅហើយចឹងក៏មានតែប្រាថ្នាតែចង់តែសំដែងប្រាប់ឬក៏ជម្រាបប្រាប់នៅអ្វីដែលជាសម្បត្តិរបស់ព្រះសម្មាសម្ពុទ្ធដល់យើងទាំងអស់គ្នាឲ្យបានដឹងហើយក្នុងសម្បត្តិរបស់ព្រះសម្មាសម្ពុទ្ធដែលយើងត្រូវទទួលនោះព្រះអង្គទ្រង់សម្ដែងចៃជាពីរចៃជាពីរសម្បត្តិរបស់ព្រះអង្គណាសម្បត្តិមួយគេហៅថាអាមិសៈសម្បត្តិអាមិសៈសម្បត្តិហើយនឹងសម្បត្តិមួយទៀតព្រះអង្គហៅថាធម្មសម្បត្តិធម្មសម្បត្តិហើយសម្បត្តិទាំងអស់នេះឯងសិតតែជាសម្បត្តិរបស់ព្រះសម្មាសម្ពុទ្ធទាំងអស់អាមិសៈសម្បត្តិក៏ដោយធម្មសម្បត្តិក៏ដោយជារបស់ព្រះសម្មាសម្ពុទ្ធទាំងអស់មកពីអីមកអំពីសម្បត្តិទាំងអស់ហ្នឹងព្រះអង្គនេះប្រាប់យើងឲ្យទៅរកឲ្យទៅធ្វើឲ្យទៅបំពេញហ្នឹងហើយក៏យើងបានលើអញ្ចឹងទៅក៏យើងខំទៅធ្វើតាមព្រះអង្គប្រាប់ទៅបំពេញតាមព្រះអង្គប្រាប់អញ្ចឹងទៅហើយដល់តែយើងទទួលផលនៃទង្វើដែលយើងធ្វើតាមដែលព្រះអង្គប្រាប់នឹងមកព្រះអង្គទទួលឬក៏យើងទទួលយើងព្រះអង្គឃើញបានមកបានអីទេក៏នៅប្រាប់ណាយើងអ្នកធ្វើតាមព្រះអង្គណាយើងអ្នកបំពេញតាមព្រះអង្គហ្នឹងយើងធ្វើទៅដល់តែបានផលមកគឺយើងឯងជាអ្នកទទួលព្រះអង្គគ្មានបានមកតាន់ដើមថាទេចៃពេកដាលតថាគតពេកដាលនេះឯងពេកដាលព្រោះខ្ញុំអ្នកប្រាប់មិនចឹងថាព្រះអង្គអត់ទេតែបើសិនជាយើងផ្លូវលោកឯនេះវិញបើមានគេជួយប្រាប់អញ្ចឹងយើងធ្វើអញ្ចឹងត្រូវចែកគ្នាណាមែនទេយ៉ាងម៉េចក៏មានភាររយយ៉ាងម៉េចដែរមកណោះឃើញអោយយោដាច់មុខបាននេះព្រោះខ្ញុំអ្នកខំប្រាប់ឥឡូវមានពុំខ្ញុំហ្នឹងហើយតែចំពោះព្រះអង្គគឺអត់ទេគឺ
ហើយមកពីអីមកពីព្រះអង្គមិនមានអ្វីចង់បានផលពីចំណែករបស់យើងមកព្រះអង្គនោះមានវាក្រៃលែងមានណាហើយរហូតដល់គេហៅថាលោកកតរៈសំសម្បត្តិអញ្ចឹងទៅព្រះអង្គមិនបានមកដណ្ដើមអីទេណាពីបដូចជាឬដូចជាឆ្កែរបស់យើងចិនអីវាទៅពំវាមិនដឹងទៅណាវាទៅពំអាផលូវរបស់ពីណានេះមកគេជាប់មកហើយយើងឃើញគិតទៅដើមយូរដែរអត់ទៅងាយនឹងអត់បានធ្វើមហោផងវាមិនដឹងទៅយកបោះតែណាមិនដឹងពលុកពលុកឃើញយកពំលាក់លាក់មកដល់ទៅហែកមើលទៅផាក់លើស្គាល់ទេផាក់លើស្គាល់ហ្នឹងហើយហើយគិតមិនទេមិនឯងយល់ទៅអស់ទេថាអញម្ចាស់ណាហ្នឹងតែចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានប្រតិកណ្ណប្រាប់ទេដល់តបានទទួលផលយើងទទួលបានពេញ 100% តែក្នុងសម្បត្តិទាំងអស់ហ្នឹងវាមានចែកជា2គឺអាមិសៈសម្បត្តិ1ហើយនិងធម្មៈសម្បត្តិ1ក្នុងសម្បត្តិទាំង2ហ្នឹងក្រន្ធបតីរបស់ព្រះអង្គដែលធ្ងន់ចំពោះយើងព្រះអង្គមិនមានបតីឲ្យយើងប្រាថ្នាតែអាមិសៈសម្បត្តិទេគឺក្នុងបតីរបស់ព្រះអង្គអនុគ្រោះឲ្យយើងបានតែធម្មសម្បត្តិទេណាមរេនឹងចំពោះប្រតិយរបស់ព្រះអង្គចំពោះអាមិសៈសម្បត្តិព្រះអង្គមិនមានប្រតិយដើម្បីឲ្យសត្វលោកទៅសវាប្រទិញយកអាមិសៈនឹងទេព្រះអង្គធ្ងន់អនុគ្រោះចំពោះសត្វលោកឲ្យតែសត្វលោកមកបាននៅធម្មសម្បត្តិឯធម្មសម្បត្តិនឹងគឺអ្វីធម្មសម្បត្តិនឹងគឺមេមួយផលមួយនឹងព្រះនៅព្រះឃើញមេមួយផលមួយនឹងព្រះនិព្វាននេះជាធម្មសម្បត្តិហើយបើអាមិសម្បត្តិវិញមិសមាត់ពេញដូចជារូបស្អាតមុខស្អាតច្រមុះស្អាតដៃជើងសម្បុរគេឈ្មោះអធិបតីយសស័កអីណាអានឹងគេហៅអាមិសៈសម្បត្តិរហូតដល់ទ្រព្យសម្បត្តិខាងក្រៅ
នឹងឈ្មោះថាអមិសៈសម្បត្តិរហូតដល់សម្បត្តិទិព្វទៅទៀតនឹងក៏ជាអមិសៈសម្បត្តិដែរបានកើតជាទេវបុត្រទេពធីតាអីចឹងទៅរូបក៏ជារូបទិព្វសម្បុលក៏សម្បុលទិព្វសំលេងក៏សំលេងទិព្វក្លិនក៏ក្លិនទិព្វអីអីដែរណានឹងគេហៅថាអាមិសសម្បត្តិហេតុអីបានជាព្រះអង្គមានធ្ងន់ឲ្យយើងកាន់យកអាមិសសម្បត្តិព្រះអង្គមានប្រតីធ្ងន់ទៅពីរឿងឲ្យយើងកាន់យកនៅធម្មសម្បត្តិមេផលគឺព្រះនិព្វានមកពីហេតុអីអានិលោកគ្រូក៏ណាសួរដែរណាហើយអ្នកណាឆ្លើយក៏បានដែរចំលើកសំណួរសាថ្មីណាតើហេតុអីបានជាព្រះអង្គមិនមានប្រតិយឬក៏មានប្រតិយស្រាលណាចំពោះយើងកាន់យកនៅអមិសៈសម្បត្តិនឹងព្រះអង្គមិនមានប្រតិយឲ្យយើងកាន់យកនឹងទេគឺព្រះអង្គអនុគ្រោះធ្ងន់ចំពោះយើងឲ្យកាន់យកតែធម្មសម្បត្តិមេផលនឹងព្រះនិព្វានមកដោយសារហេតុអីនៅអ្នកណាឆ្លើយសូមគោរពលោកគ្រូអើខ្ញុំកណាសូមក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធសូមគោរពលោកគ្រូជាម្ចាស់សូមគោរពដល់ញាតិធម៌ទាំងអស់មកពីព្រះអង្គទ្រង់សម្ដែងដោយមិនឲ្យយើងកាន់យកនៅអមិសៈព្រះអង្គដូចជាមិនពេញប្រតិយទេចំពោះអមិសៈបូជានេះព្រះអង្គឲ្យយើងសេពនៅធម្មសម្បត្តិព្រោះធម្មសម្បត្តិវាអាចរួចផុតចាក់ទុកក្នុងវត្តដាក់នឹងពូគឺចាញ់ទៅព្រះនិព្វាននៅក្នុងអនាគតកាលដូចអត់ទៅលើចឹងលោកគ្រូហើយបើអមិសមកពីអមិសមកពីអមិសសម្បត្តិបានព្រះអង្គមិនអោយយើងដូចថាព្រះអង្គមិនពេញប្រតិយចំងពីព្រោះវានៅក្នុងវត្តដាក់វានៅជាប់ផ្ទះស្អិតនៅក្នុងនឹងនៅក្នុងវត្តដាក់ចាញ់មិនរួចហើយនៅក្នុងភូមិ3ទៀតអត់មានទៅណារួចនៅក្នុងភូមិ3វិលកាត់វើស្លាប់ក្នុងសង្សារចៈនឹងគឺវើវំវល់បើតែធម្មសម្បត្តិគឺព្រះអង្គឲ្យយើងរលាស់ខ្លួនចេញពីវិវត្តដាក់នឹងវត្តដាក់នឹងទៅវិវត្តដាក់ពូគឺព្រះរូបានតាមបបិដាទៅអនាគតកាលលោកគ្រូខ្ញុំមិនទៅមានដាក់ច្រើនព្រោះតែប៉ុណ្្នឹងលោកគ្រូហេតុមករេតឯងចុះទៅជួបនៅ Google Meet ដូចមិនដែលឃើញសំឡេងអីអញ្ចឹងហេមានប្រសាសន៍នៅពេលនេះក៏ច្បាស់ឯងល្អគ្រូខ្ញុំរៀនជាមួយសិស្សច្បងដែលមកជួបគ្រូហ្នឹងកាលខ្ញុំហាក់ទៅបច្ច័យមិនទាន់បានជួបគ្រូគាត់បបួរដែរក៏ខ្ញុំនៅត្រូវក្នុងថាអត់ទៅទីជាប់រៀនអញ្ចឹងជាប់អញ្ចឹងអញ្ចឹងសិស្សទៅចូលជួបគ្រូនៅបាត់ដំបងសិស្សទៅស្ដាប់គ្រូសំដាយព្រោះភូមិ3ភូមិ4ទេភូមិមិនចាក់តាខោទេភូមិមិនកាធរនឹងចាក់ទៅភូមិខ្ញុំបាត់រហូតតែខ្ញុំដេញតាមលោកគ្រូគ្រូចាត់ខ្ញុំតាមតែលោកគ្រូរៀនហ្មងហើយហៀងទាញចូលព្រាមទាញបានញាតិធម៌ទាំងអស់ទៀតអូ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 អ
ល្អមែនទេតាមប្រសាសន៍ជួយខ្ញុំបានតាមប្រសាសន៍របស់មែនទេហ្នឹងគឺត្រឹមត្រូវហើយពីព្រោះអាមិសសៈដែលយើងទទួលពីព្រះអង្គមកដែលធ្វើតាមដូចជាការឲ្យទានទាំងធ្វើតាមព្រះអង្គណាឯកាសមាទានសិលអេអេណាគឺដល់តែបានទទួលនៅអាមិសៈនេះអាមិសៈនេះវាឲ្យតែនៅពេលយើងមករស់មករស់ប៉ណ្ណាមកជាតិយល់អាមិសៈដែលជាសម្បត្តិរបស់ព្រះអង្គណាយើងជាតិណាមួយដែលយើងទទួលបានតែមួយជាតិណាហើយកាលណាវាបដូរជាតិមួយទៀតអារបស់ទាំងអស់ហ្នឹងវាផ្សេងត្រូវទៅកាន់ផ្សេងជួនកាលក៏បានបន្តមកទៀតទៅជួនកាលក៏អត់អញ្ចឹងទៅគឺវាអត់ទៀងបាទវាបានតែជួយមកផ្លេតដែលយើងនៅមានរស់រានមានជីវិតណាយល់ជួនកាលអាមិសៈណាយើងមានហើយជួនកាលយើងប្រើប្រាស់អត់បានទៀតបាទជួនកាលមានហើយប្រើប្រាស់អត់បានទៀតអាមិសៈរបស់ព្រះអង្គណាដោយសារអីដោយសារបានទៅភូតក្នុងបច្ចុប្បន្នយើងកំពុងរស់ណាតួយ៉ាងដូចជានុនតិកោបាលអញ្ចឹងសម្បត្តិគាត់សម្បត្តិសេដ្ឋីកាលគាត់នៅក្នុងភូមិតូចតូចកាលគាត់នៅតូចតូចម្ដាយលោកពុកគាត់សឹងសេដ្ឋីតែដល់តែភូមិនឹងវារាតត្បាតទៅដោយរោគយើងថាដូចរោគអាសន្នរោគអីចឹងណាអញ្ចឹងទៅមនុស្សស្លាប់ទាំងភូមិអញ្ចឹងទ្រព្យសម្បត្តិម្ដាយលោកពុកកប់ទុកក្នុងអតីតដីរបស់គាត់ហ្នឹងណាហើយឲ្យកូនរត់ចេញទៅដើម្បីរស់ពេលដែលសានត្រានមកវិញចាំចូលមកយកសម្បត្តិហ្នឹងប្រើប្រាស់ទៅណាដល់តែគាត់ធំហើយក៏ធំហើយពេញកំឡោះហើយគាត់មកវិញភូមិនោះវាទៅជារហោឋានទៅដឹងតែសម្បត្តិរបស់ខ្លួនឯងនៅក្នុងនឹងហើយអត់ហ៊ានយកកាលណាហ៊ានយកគេដាក់ជាពិសេសស្ដេចដឹងកាលណាស្ដេចដឹងគេស្ដេចរឹបអូសយកតើចឹងអត់ហ៊ានយកទេបានតែចូលទៅលួចដោយលួចបោះខ្លួនឯងចឹងយកតន្ទីបន្តិចដើម្បីយកមកបរិភោគហើយខ្លួនឯងហ្នឹងបន្លំខ្លួនជាអ្នកស៊ីឈ្នួលខ្វេលកោឲ្យអនាថវិនិកសេដ្ឋីយល់យើងគេអត់ហ៊ានរបស់មានឲ្យប្រហែលបានគេចឹងអានេះអាមិសៈ
សម្បត្តិហ្នឹងដែលយើងទទួលពីព្រះអង្គមកហ្នឹងណាមានបានមកហើយប្រើប្រាស់អត់បានបានទិញទួយទិញទួយហើយដល់ទៅពីមានច្រើនអញ្ចឹងក៏ធ្វើការខ្វៀលគោឲ្យគេនឹងក៏គាត់ណាគាត់ខ្វៀលគោដើម្បីកុំឲ្យគេដឹងថាគាត់នឹងជាអ្នកមានសម្បត្តិទ្រព្យសម្បត្តិទៅបាត់ហ្នឹងឯងគាត់តែសម្បត្តិគាត់សម្បើមណាស់គាត់យកមកត្រឹមទៅចាយវាតិចតួចតិចតួចហ្នឹងឯងថ្ងៃមួយគាត់ចង់ប្រាថ្នានិមន្តព្រះដ៏មានពភាព្រមទាំងភិក្ខុសង្ឃដ៏ច្រើនទទួលចង្ហាន់7ថ្ងៃជាប់គ្នារតនាព្រះអង្គបងអត់ទទួលបងអត់ទទួលឯព្រះថាកថាលោកវិជ្ជាថាអត់ទទួលដោយសារអីដោយសារញាណរបស់គាត់មិនតាន់ចាស់ខ្លាតាន់ចាស់ខ្លាមិនអាចនឹងថាព្រះអង្គសម្ដែងពធទៅទទួលពធរបស់ព្រះអង្គយល់ច្បាស់ចាក់ធ្លុះធររបស់ព្រះអង្គអត់បានអញ្ចឹងរហូតដល់ថ្ងៃដែលព្រះអង្គឃើញថាញាណរបស់នន្ទកោបាលនឹងចាស់ខ្លាព្រះអង្គយាងមកវត្តហើយមិននិមន្តទេព្រះអង្គយាងមកព្រះអង្គគង់ក្រោមដើមឈើនៅគៀនផ្ទះគាត់ហ្នឹងឯងហើយមនុស្សចាំស្ទឹងធប់ឬសូព្រះដ៏មានពភាប៉ុន្មានទាំងនន្ទកោបាលនឹងក៏មកដែរមកឲ្យស្ដាប់ធម៌របស់ព្រះអង្គទៅនិមន្តព្រះអង្គព្រមទៅភិក្ខុសង្ឃទាំងអស់ទទួលចង្ហាន់ទទួលផត7ថ្ងៃនៅពេលថ្ងៃចុងក្រោយ7ថ្ងៃហ្នឹងក្រោយដែលព្រះអង្គទ្រង់ដកបហោះចេញពីបាតហើយភិក្ខុសង្ឃឆ្អែតស្កប់ស្កល់ហើយណាព្រះអង្គក៏ទ្រង់អនុមោទនាកថាហើយហើយព្រះអង្គហុចបាតទៅឲ្យនន្ទកោបាលហ្នឹងកាន់បាតទៅហើយព្រះអង្គយាងចេញត្រឡប់ទៅវិញណានន្ទកោបាលនឹងជូនព្រះដំណើរព្រះអង្គរហូតដល់ឆ្ងាយបន្តិចទៅទៅបានព្រះអង្គងាកមកថានន្ទកោបាលប៉ុណ្ណឹងបានហើយនឹងទៅចូលអ្នកត្រឡប់ទៅវិញតើនឹងក៏ប្រគេនថ្វាយបានដល់ព្រះដ៏មានពភាទៅហើយខ្លួនឯងប្រតិសិនហើយក៏ត្រឡប់មកវិញត្រឡប់មកពេលកណ្ដាលផ្លូវគឺមានអាជន់មួយពេលម្នាក់នោះវាលោកបាញ់ស្លាប់លើកណ្ដាលធ្លាហ្នឹងតើអូបែបឃើញស្លាប់ងាប់ព្រឹបតែម្ដងតែក្នុងការស្លាប់របស់គាត់ហ្នឹងពេលដែលថ្ងៃដែលព្រះអង្គសម្ដែងទី7សម្ដែងប្រកាសថានន្ទកោបាលតាំងនៅក្នុងសតបតិផលជាអរិយបុគ្គលចឹងអ្នកដែលបាញ់ហ្នឹងគាត់ស្លាប់នៅក្នុងភាពជាព្រះអរិយបុគ្គលហើយយើងមើល
មានទ្រព្យហើយចាយបានទៀតទីបំផុតស្លាប់ចោលហើយចោលតែគាត់បែរជាបានលោកលោកកត្រសម្បត្តិដែលជាធម្មសម្បត្តិរបស់ព្រះសម្មាសម្ពុទ្ធយល់ទេចា៎ហ្នឹងហើយនេះឯងហ្នឹងហើយហើយដូច្នោះឯងបានជាព្រះអង្គឃើញថាអាមីសម្បត្តិហ្នឹងវាក្រាន់តែជាប្រយោជន៍មួយផ្លេតមួយផ្លេតមួយផ្លេតតែវាផ្លាស់វាផ្លាស់បដោផ្លាស់បដោជួនកាលអត់ទាំងបានបានទៅវិជ្ជាខ្ចប់ខ្ចប់វិញឲ្យប្រើប្រាស់អីអីអីទៅលំទលាយគឺអត់បានទេវាភ័យខ្លាចតែនេះណាអមិសសម្បត្តិនេះយើងក៏ប្រាថ្នាអ្នកទេប្រាថ្នាដែរអូចង់បានច្រើនគេណាស់អមិសសម្បត្តិនេះហើយលោករបស់ដែលចង់បានគ្នាច្រើនអញ្ចឹងរបស់មានតែមួយអញ្ចឹងយ៉ាងម៉េចអូថែតមើងម៉ាត់ខ្លាំងណាស់កប៉ៅត្រូវមានរូតកបោផ្សេងមានរូតព្រោះមិនត្រូវការតែយើងមិនយ៉ាងគេក៏ត្រូវការដែរហើយតែអាសបត្តិអស់ហ្នឹងលោតលបោដល់ដៃគេនៅតែរបស់យើងដែរអនុមេស្កលអីមេនថៃអនុមេស្កលវិចាយវាទៅនៅដៃណារបស់គេនោះមែនទេអញ្ចឹងនេះគឺអាមិសាតែចំពោះធម្មសម្បត្តិដែលជាលោកតរៈនេះណាលួចបានដែរល្អនៅមកពីកន្លែងអញ្ចឹងឯងនឹងមករេតនឹងឆ្លើយត្រូវហើយដល់បាននេះអញ្ចឹងស្រាប់បាននេះអញ្ចឹងបានលោកគ្រូច្បាស់អញ្ចឹងឥឡូវហ្នឹងគឺយើងតន់ជួបនឹងពុទ្ធសាសនាយើងព្រៀនបដៅចិត្តរបស់យើងទៅថាតើយើងធ្ងន់ទៅពីរឿងអមិសៈឬក៏យើងធ្ងន់ចំពោះធម្មសម្បត្តិគឺលោកតរសម្បត្តិណាអានឹងយើងស្ដាប់ទៅយើងគិតរៀងរៀងខ្លួនទៅណាអាចណាអាកាត់ជំនួសបានក្រៅពីយើងទេតែយើងស្ដាប់យល់ទៅតើតើយើងមកជួបនឹងពុទ្ធសាសនាឥឡូវនេះប្រមូលសវៈបតិញតែអមិសៈសម្បត្តិឬក៏យើងត្រូវយ៉ាងណាយ៉ាងណាព្រោះងាយបានជួបព្រះសម្មាសម្ពុទ្ធទេមិនចឹងជួបមួយដងមួយដងគឺជាការបានជួបដោយកំរហើយបើបានជិះជួបហើយយើងត្រូវតែមកធ្ងន់ពីរឿងធម្មសម្បត្តិដូចជាលោកតរៈសម្បត្តិអីវិញដល់បានយល់បានដែរអត់ការសម្រេចមានមែននៅលើខ្ញុំទេមាននៅលើព្រះសម្មាសម្ពុទ្ធទេគឺគ្រាន់តែលើកហេតុផលឲ្យបានយើងយល់ហើយយើងសម្រេចថាយ៉ាងណាក៏រីរីរៀងខ្លួនយល់ទេចុះនេះណែនឹងខ្ញុំលើកជាសំណួរមួយខ្ញុំសូមលើកមួយទៀតទៅចុះ
ហើយរួចហើយចាំអ្នកដែលឆ្ងល់អីសាកសួរទៅសាកសួរអ្វីក៏បានណាខ្ញុំចង់លើកពីរឿងព្រះពុទ្ធសាសនាពាក្យដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងព្រះអង្គច្រើនតែអ្នករៀនព្រះវិធម្មជនហេព្រះអង្គទ្រង់សម្ដែងធម៌សិតតែបរមត្ថអញ្ចឹងបរមត្ថមានប្រមាណថៃ4រូបបរមត្ថ1ដងចិត្តបរមត្ថ1ចេតសិកបរមត្ថ1ហើយនឹងនិព្វានបរមត្ថហើយខ្ញុំចង់សួរថាបរមត្ថប៉ុន្មានដែលកើតឡើងអាស្រ័យបច្ច័យ3គឺរូបបរមត្ថចិត្តបរមត្ថចេតសិកបរមត្ថវិតែនិព្វានបរមត្ថទេមិនមានបច្ច័យប្រជុំតតែងទេយល់ណាយើងយល់ចឹងយើងដឹងណានៅក្នុងរូបបរមត្ថចិត្តបរមត្ថចេតសិកបរមត្ថបើយើងពន្យល់មកជុំបាច់ចូលមកវាជាសង្កតធរមែនទេឯព្រះនិព្វានជាអសង្កតៈល្អហើយរូបបរមត្ថចិត្តបរមត្ថចេតសិកបរមត្ថបើយើងពន្យល់មកទៀតមកគឺជាសង្ខារដ្ឋធម៌ឯព្រះនិព្វានជាសង្ខារវិសង្ខារវិសង្ខារអរអវិសង្ខារដ្ឋធម៌អត់តានយល់ទេណាណែហើយបើសិនជារូបបរមត្ថចិត្តបរមត្ថចេតសិកបរមត្ថណាពង្រួមមកវាបានទៅជាខណ្ឌយល់ខណ្ឌប្រមាណខណ្ឌ5ចុះព្រះនិព្វានជាអីវិញខណ្ឌវិមុតល្អគេអ្នករៀនចឹងល្អមែនតើអ្នកត្បូងឃ្មុំត្បូងឃ្មុំនេះផ្អែមអត់ទេបែមែនទេមែនទេខ្ញុំចង់ដឹកឃើញត្បូងឃ្មុំនេះអឺបន្តិចតុំទៀតអឺបន្តិចតុំតើកើតរឿងនឹងត្បូងឃ្មុំនឹងឯងមែនទេហ៎ហើយនាងទាវនឹងអ្នកត្បូងឃ្មុំហ៎ហើយរងឯសៃស្លាយគាត់នៅដែរអរិយនឹងឯនឹងឯអញ្ចឹងចំពោះរឿងរូបបរមត្ថចិត្តបរមត្ថចេតសិកបរមត្ថនេះជាខណ្ឌ5ហើយព្រះនិព្វានជាអីខណ្ឌវិមុតល្អឥឡូវហ្នឹងខ្ញុំលើកជាសំណួរ
បើខណ្ឌ5ហ្នឹងត្រូវកែឡើងអំពីបច្ច័យសង្ខារធម៌ហ្នឹងសិតទៅជាធម៌កែឡើងអំពីបច្ច័យហើយសង្កតធម៌អីហ្នឹងសិតទៅធម៌ដែលកែឡើងអំពីបច្ច័យមិនចឹងបើធម៌ទាំងអស់ហ្នឹងកើតឡើងអំពីបច្ច័យអញ្ចឹងត្រង់ដែលព្រះអង្គទ្រង់សម្ដែងអំពីបដិបទាការប្រតិបត្តិនេះតើវាជាប់ទាក់ទិនជាមួយនៅបច្ច័យដោយមិនកើតបើធម៌នឹងវាកើតឡើងអំពីបច្ច័យឲ្យព្រះអង្គដឹកនាំឲ្យយើងខំព្យាយាមប្រតិបត្តិណាបើបច្ច័យនឹងវាមិនកើតវាមិនតតែងឲ្យកើតទេតែការខំប្រឹងប្រតិបត្តិនឹងបានប្រយោជន៍អីយកយកសំណួរខ្ញុំបានដែរអត់ចិត្តថៃព្រោះធម៌ទាំងអស់សិតតែកើតឡើងអំពីបច្ច័យឡើងអំពីលើកលែងតែព្រះនិព្វានណាតែព្រះអង្គមកជាដឹកនាំយើងនៅវិញឲ្យយើងប្រតិបត្តិនៅអរិយមគ្គប្រតិបត្តិវិបស្សនាប្រតិបត្តិសតិប្បដ្ឋានមែនទេប្រតិបត្តិសមថៈសិតទៅឲ្យយើងនឹងខំព្យាយាមកុំឲ្យដាក់ចុះហាក់ដូចជាធរនឹងវាកើតឡើងដោយអំបាច់មានបច្ច័យអញ្ចឹងតែធម៌ទាំងអស់សិតតែកើតឡើងអំពីបច្ច័យអញ្ចឹងយើងមានវាចាំបាច់ត្រូវខំប្រឹងត្រូវខំយកចិត្តទុកដាក់អីទេចាំតែថ្ងៃណាបច្ច័យវាគ្រប់ថ្ងៃណាថ្ងៃនឹងបដោយទៅមិនថែអញ្ចឹងឬចាំមិនព្រោះលើកលែងតែព្រះនិព្វាននេះដែលអត់មានបច្ច័យតតែមិនអញ្ចឹងហើយធរក្រៅពីព្រះនិព្វានសិតតបច្ច័យតតែហើយព្រះអង្គឲ្យយើងមកខំប្រឹងឃើញឯងដូចព្រះអង្គសំដែងអតាបៃសំពេជានោសតិមាវិន័យយេលោកេអភិជាតោមនស្សាណាត្រូវមានសេចក្តីព្យាយាមត្រូវមានបញ្ញាត្រូវមានស្មារតីកំចាត់បងនៅអភិជានិងតោមនស្សក្នុងលោកហាក់ដូចជាព្រះអង្គបខំយើងនឹងឲ្យទៅប្រតិបត្តិនឹងដូចជាវាហួសពីរឿងធម៌កាលពីបច្ច័យអញ្ចឹងហើយថាធម៌កាលឡើងពីបច្ច័យទាំងអស់អញ្ចឹងបើសិនណាយើងក្រន្ធតែយើងធ្វើបន្តិចទួយទីទួយទៅចាំរងចាំតបច្ច័យសំទៅលោតគ្រប់វត្តមកវាមិនសរាច់មានផលអញ្ចឹងរីចាំមកអើបងអត់អញ្ចឹងឆ្លើយក៏មើលអូពុទ្ធថាបើមើលយើងជួយបញ្ជាក់ឬនឹងមើលអរគុណជាជាបឋមខ្ញុំកណ្ណាសូមមសកាថ្វាយបង្គំដល់គុណព្រះរតនត្រៃទាំងឡាយ3គុណព្រះពុទ្ធរតនៈគុណព្រះធម្មរតនៈនិងគុណព្រះសង្ឃរតនៈជាទីពឹងទីរលឹកមកដល់ជីវិតសពសពកាលនិងសូមគោរពលោកគ្រូនិងទាំងលោកគ្រូសូលីននិងអ្នកគ្រូ
នៅក្នុងនឹងទាំងអស់ហើយនឹងយន្តធម៌យើងមកពីខាងខេត្តត្បូងឃ្មុំកំពង់ចាមនឹងព្រំពេញបងឈៀងលីមកឆ្ងាយពីកោះកុងមកបាទអញ្ចឹងខ្ញុំសូមឱកាសសូមឱកាសចូលរួមឆ្លើយសំណួរលោកគ្រូថាធម៌ទាំងអស់កើតពីបច្ច័យបាទមានតាំងពីចិត្តជាតសឹករូបនេះហ្នឹងកើតសត្វតែកើតអំពីបច្ច័យតែព្រះអង្គឲ្យយើងប្រតិបត្តិខំប្រឹងប្រតិបត្តិហ្នឹងថាដូចជាធន់ដូចជាអឺវាមិនមែនបានពីបច្ច័យអញ្ចឹងលោកគ្រូមិញថាចង់ដូចថាប្រឹងឲ្យប្រឹងហោះហែតពេកព្រោះកើតពីបច្ច័យអញ្ចឹងខ្ញុំយល់ថាធន់ទាំងអស់ព្រះអង្គតម្ដែងហ្នឹងកើតពីបច្ច័យមែនប៉ុន្តែធន់ទាំងអស់ជាបរមត្តធម៌បាទជាបរមត្តធម៌ជាធន់ដែលជាសភាវៈបរមត្តធម៌ហ្នឹងវាមានពិតហ្នឹងហើយវាមានពិតធម៌ហ្នឹងតែអឺវាកើតពីបច្ច័យតតែងដែរធម៌ហ្នឹងបាទប៉ុន្តែអញ្ចឹងដល់យើងខំប្រឹងបាក់ឲ្យយើងខំប្រឹងបរិបត្តិហ្នឹងដើម្បីឲ្យស្គាល់បច្ច័យនាំឲ្យកើតនាមរូបហ្នឹងជាដើមយើងស្គាល់បច្ច័យហើយយើងស្គាល់នៅសភាវៈបរមត្តតាមសេចក្តីពិតទៅកុំឲ្យយើងច្រឡំកុំឲ្យយើងវង្វេងនៅក្នុងបញ្ញត្តិដោយសារវិជ្ជមានបញ្ញត្តិអីចឹងវាបាំងនៅបរមត្តហ្នឹងអញ្ចឹងឲ្យយើងស្គាល់បច្ច័យឲ្យកើតហើយនឹងឲ្យយើងស្គាល់បរមត្តធំតាមសេចក្តីពិតកុំឲ្យយើងជាប់ជំពាក់នៅក្នុងខណៈសញ្ញាអីជាដើមសង្កល់ថាមានមនុស្សប្រុសមនុស្សស្រីអីចឹងទៅបាទដល់យើងស្គាល់តាមសេចក្តីពិតទៅយើងអត់ជាប់ជំពាក់យើងអត់ជាប់ជំពាក់យើងស្គាល់នាមរូបច្បាស់អញ្ចឹងយើងដល់យើងឃើញយើងផ្ទាល់យើងបញ្ញាថ្នាក់វិបស្សនាបានអាចស្គាល់នាមរូបតាមសេចក្តីពិតបានដែលជាបរមត្តនឹងដល់យើងឃើញតាមសេចក្តីពិតបានហើយយើងអាចលះទិដ្ឋិបានសង្កល់ថាជាខ្លួនហើយទៅយើងប្រឹងអ្វីៗម្នាក់ៗប្រឹងដើម្បីខ្លួនដោយសារមានតណ្ហានឹងដែរជាប់ជំពាក់នឹងគិតថាមានខ្លួនប្រឹងដើម្បីខ្លួននឹងអញ្ចឹងដល់យើងលះទិដ្ឋិលះតណ្ហាអីបានទៅយើងយល់តាមក្តីពិតទៅឈ្មោះថាយើងមានវិជ្ជានឹងកើតឡើងចម្រើនបាទមានវិជ្ជាចម្រើនអញ្ចឹងយើងលះបង់នៅអវិជ្ជាដែលជាដើមហេតុជាឫសគល់នៃវត្តដាក់នឹងអញ្ចឹងលះបង់អវិជ្ជាតណ្ហាបានហើយគឺថាមានបដិបទាទៅផ្លូវហ្នឹងបដិបទាឈ្មោះទៅរកអរិយមគ្គហ្នឹងបានទៅដល់ព្រះនិព្វានក្នុងកាលដែលខាងមុខដែលយើងបដិបត្តិឃើញនាមរូបតាមសេចក្តីពិតដោយសារដឹងធំកើតពីបច្ច័យហើយយើងខំប្រឹងបដិបត្តិដើម្បីឲ្យស្គាល់ហេតុបច្ច័យហ្នឹងហើយដើម្បីលះនៅហេតុបច្ច័យដែលនាំឲ្យកើតនាមរូបហ្នឹងឲ្យឃើញជាសភាវៈបរមត្តតាមសេចក្តីពិតបាទដល់ឃើញតាមសេចក្តីពិតចឹងទៅយើងអនាគតជាទៅនឹងអស់ហេតុបច្ច័យតតែនាមរូបយើងនឹងបានចូលដល់ព្រះនិព្វានបាទនឹងបានសេចក្តីសុខជាអមតៈថាជាសន្តិសុខសុខដែលមិនប្រែប្រួលមិនដូចសុខនៅក្នុងវត្តដាក់សុខនៅក្នុងភពហ្នឹងគឺអត់ទៀងទេវានៅក្រោមត្រៃលក្ខធម៌មិនទៀងជាទុកជាអនត្តាបាទអញ្ចឹងខ្ញុំសូមឱកាសចូលរួមប៉ុណ្ណឹងលោកគ្រូបាទខុសត្រូវសូមលោកគ្រូជួយបន្ថែមសូមអរគុណទេនឹងអញ្ចឹងលោកប្អូនថៃលោកមានវាសាថាសង្កតធវីទៅព្រះនិព្វានសេតកាលអំពីបច្ច័យមែនតែចំពោះរឿងការប្រតិបត្តិដើម្បីឲ្យឃើញសភាវៈតាមសេចក្តីពិតត្រូវតែមកខំប្រឹងប្រែងអញ្ចឹងណាបាទ
នឹងហើយពីព្រោះខ្ញុំលើកយកមកនឹងចង់គណចង់ថាបើសិនជាយើងរៀនអភិធម្មទៅយើងឃើញថាធម៌ទាំងឡាយកើតឡើងអំពីបច្ច័យវាតែព្រះនិព្វានទេមិនមានបច្ច័យតតែងទេអញ្ចឹងយើងគ្រាន់តែធ្វើទានសមាទានសិលបដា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 ទៅក៏វិជាការសំបច្ច័យទៅដល់តែពេលណាវាគ្រប់ក៏វាសម្រេចតែម្ដងអញ្ចឹងតែអញ្ចឹងឬក៏យ៉ាងម៉េចនឹងគឺថាប្រធមវាកើតឡើងអំពីបច្ច័យហើយធម៌នឹងសិតតែមិនជាយើងទាំងអស់មិនអញ្ចឹងអញ្ចឹងយើងគ្រាន់តែធ្វើទានសមាទានសិលបដាបដាបដាទៅជាតិនេះបានបន្តិចទៅថែមកជាតិក្រោយទៅទៀតទៅទៀតក្រោយទៀតតិចតិចទៅលោតែបន្តិចបន្តិចទៅវាមកពូនដូចដបោហើយនៅវាពេញទៅដល់ពេញបច្ច័យទៅមិនស្រាញ់មែនផងមានតបាក់មកបខំបតែបតនលហុនដូចជាឥឡូវនេះណាមែនតែតែអញ្ចឹងដែរអត់អត់ទេមកពីអីមកពីអីលោកអូនមកឆ្លើយម្ដងបងក៏សូមឆ្លើយអូចានេះតអរគុណចាសូមជាបឋមសូមថ្វាយបង្គំប្រគុណប្រជុំបីបត្រៃរដ្ឋមានប្រពុតរតនៈបឋមរតនៈនិងប្រសង្ឃរតនៈសូមគោរពលោកគ្រូនិងលោកគ្រូសលីននិងញាតិបុត្រទាំងអស់នៅក្នុងទីនេះទាំងអស់ចាលោកគ្រូសួរថាធွာកើតអំពីបច្ច័យហើយធ្វើបន់ធ្វើអីគ្រប់យ៉ាងសំតិចទៅគ្រប់ទៅព្រះនិព្វានតែម្ដងឬសម្រាប់មគ្គផលតែម្ដងឬខ្ញុំសូមឆ្លើយថាអត់បានទេព្រោះអីបើសិនជាធ្វើបន់រក្សាសិលអីផ្សេងបើសិនជាគិតរូបមន្តដាក់អវិជ្ជាបច្ចយាសង្ខារហ្នឹងបានន័យថាបន់ជាបញ្ញាភិសង្ខារដល់ពេលអវិជ្ជាបច្ចញ្ញាសង្ខារសង្ខារបច្ចញ្ញាវិញ្ញាណអញ្ចឹងវាកើតវិញ្ញាណនាមរូបទៅរហូតហើយរហូតទៅដល់ទៅវាជាបដិច្ចសមុបាទដោយអនុឡោមដូច្នេះដូចអត់មានឃើញផ្លូវរូបមន្តណាទៅព្រះនិព្វានផងអញ្ចឹងខ្ញុំស្ដាយថាអត់ទេចាវាទៅរកទៅជាតិទៅរកទៅភពទៅរកតែឧបធិព្រោះអីបុណ្យទាំងឡាយនាំឲ្យមានឧបធិ4មានខណ្ឌជាដើមចាហើយដល់ពេលចង់ឆ្លៅទៀតលើសំណួរដល់ពេលអន្សំអញ្ចឹងអន្សំយ៉ាងម៉េចទៅព្រះនិព្វានបានន័យថាមគ្គដែលជាលោកយៈបានន័យថាមានត្រូវមានវិបស្សនាលោកុត្តរៈតើបានវិបស្សនាលោកុត្តរៈទើបសម្រេចមគ្គផលបានហើយវិបស្សនាលោកុត្តរៈហ្នឹងមានអ្វីជាហេតុជាបាតគឺមានវិបស្សនាលោកញ្ញៈហើយអញ្ចឹងហើយបុណ្យទាំងឡាយត្រូវចេញទៅតាមផ្លូវនៃអរិយមេអង្គ8ហ្នឹងមានការចម្រើនវិបស្សនាជាដើមទៅដល់ផ្លូវនៃមគ្គផលព្រះនិព្វានហ្នឹងបើចំពោះធ្វើបុណ្យអត់ទៅដល់ទេចាសូមអរគុណសូមអស់សំណួរសោះចម្លើយលោកគ្រូអរគុណជិះគីលើទៅអង្គុយមិនបាននោះក៏អីក្រៅនឹងឯកណានឹងនឹងណាអ្នកណាអង្គុយចុកទៅអង្គុយលើកៅអី
គឺគេអីតើតើគឺគេអីតើជាងការចុកពេកស្ដាប់ពធក៏អត់ចូលដែរហើយរឿងនេះខ្ញុំក្រាន់តែបញ្ជាក់ឯណាហើយក៏យើងពិចារណារីរៀងខ្លួនទៀតទៅសង្កតធរជាធរកាលអំពីបច្ច័យមែនខណ្ឌ5ទាំងលោកយៈទាំងលោកុត្តរៈក៏កាលអំពីបច្ច័យមែនតែចំពោះរឿងធម៌ប្រតិបត្តិនេះបដិបត្តិរបស់ព្រះអង្គនេះបដិបត្តិនេះមិនមែនមានរហូតដូចភ្នែកទៅជាជាមោះដាក់កាយនឹងទេបដិបត្តិណាបដិបត្តិនៅសេចក្តីប្រតិបត្តិនេះមានទៅនៅពេលណាល្អមានតែពេលដែលព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងលោកមាននៅពេលដែលសាសនាព្រះអង្គនៅមានតអស់ពីព្រះអង្គទៅអស់សាសនាព្រះអង្គទៅបដិបត្តិនេះអត់អត់មានឯកណាអត់មានទេរੋផ្លូវដើម្បីរੋមគ្គផលបានដែរត្រង់កន្លែងហ្នឹងឯងសូម្បីតែបដិបត្តិរបស់ព្រះអង្គក៏ជាធម៌កាលឡើងពីបែកចៃដែរណាលោកប្អូនហ្នឹងតែចំពោះបដិបត្តិរបស់ព្រះអង្គនេះជាបដិបត្តិក្នុងការប្រតិបត្តិមានតែនៅក្នុងតែសាសនាសាសនាព្រះអង្គតែប៉ុណ្ណាហើយសាសនានេះមិននៅរហូតបានណាយល់ពុទ្ធសាសនាយើងសាសនារាល់ថ្ងៃសាសនារបស់ព្រះសមណគោតមបរមមកគ្រូនៃយើងអស់គ្នាណាបានយូរនេះព្រះអង្គបដិស្ថាន5000ព្រះវស្សាមែនទេ5000ព្រះវស្សានឹងជាលោកកតរកាលដែលយើងត្រូវមកសវាបទិញដើម្បីប្រតិបត្តិផុតពីនឹងទោះជាយើងចង់ប្រតិបត្តិក៏អត់វាអត់ដឹងវាអត់មានយល់យើងចង់ចេញអំពីវត្តដាក់នេះដោយមករៀនលោកមានប្រសាសន៍អញ្ចឹងចេញអំពីវត្តនេះនៅពេលដែលវាមានផ្លូវបានវាចេញបានមែនទេចា៎ចិត្តទំពេលអត់មានផ្លូវចង់ចេញទៅរួចដែរអត់រួចយល់ក៏ប៉ុន្តែធននឹងឲ្យមិនជាធមិនកើតឡើងអំពីបច្ច័យមិនឫសតកើតឡើងអំពីបច្ច័យទាំងអស់តែធនឹងវាតេតិនមានតែចំពោះមុខយើងតែឥឡូវនេះឯងតើអស់សាសនាគឺអត់មានទេតើអស់សាសនាហើយមានតែលទ្ធិឯង
លទ្ធិនេះលទ្ធិនោះសម្បូរហ្នឹងនៅពេលដែលសាសនាអត់មានហើយយើងរាល់ថ្ងៃនៅសល់តែ2433នៅអស់ជាងព្រះកថាហើយឃើញទេនៅសល់ប៉ុណ្្នឹងតែនៅតែយើងប្រតិបត្តិបានវិញនៅនឹងឯងដែលយើងត្រូវតែទៅតខំប្រឹងប្រែងយល់បានទេបងហ្នឹងតែធម៌បដិបត្តិរបស់ព្រះអង្គសិតតែជាធម៌ដែលកើតឡើងអំពីបច្ច័យណាស់បានទេចា៎ហើយបើសិនជាយើងបដែតបដោយឲ្យតែធម៌កើតឡើងអំពីបច្ច័យរងចាំដោយយើងរងចាំកម្មកម្ពុងរងទឹកភ្លៀងអញ្ចឹងណាក្ដុំក្ដែងក្ដុំរងផ្គរឡន់ហើយចឹងចាក់ទឹកពីងចោលលឹកលៀងពីងចាំយកទឹកថ្មីហ្នឹងហើយរងចាំអញ្ចឹងគឺអត់បានទេមែនទេពុទ្ធសាសនាត្រង់បានពុទ្ធត្រាស់ដឹងមួយអង្គមួយអង្គអូជួនកាលសិតតែ91មហាកាពជើងកាលមួយអាសង្ឃខៃមហាកាពបានមានពុទ្ធត្រាស់ដឹងមកអស់អញ្ចឹងនៅពេលនឹងពេលដែលអត់មានព្រះសម្មាសម្ពុទ្ធយើងនឹងទៅជាយ៉ាងណាអត់មានព្រះសម្មាសម្ពុទ្ធទេយើងនឹងទៅជាយ៉ាងណាគ្មានទៅជាយ៉ាងណាទេគឺវានៅតែក្នុងអបាយភូមិដោយច្រើនអញ្ចឹងគិតទៅរឿងអ្នកណាមានកម្លាំងខ្លាំងរស់បានយូរអ្នកណាខ្សោយខ្សោយដោយបានរែងតូចអីចេះនឹងគ្មាននៅបានយូរអីបើមៀតគេធំធំទៅមែនទៅខ្លំលោកគ្រូចាំពេទ្យទេលោកគ្រូតែខ្ញុំមិននិយាយពីរឿងព្យាបាលទេនិយាយទៅពីរឿងថាត្រូវការទៅជែកຫມាត់កជាមួយគេហូបមកវិបមកមិនត្រូវមិនចាគិតរឿងយកកម្លាំងទៅគិតទុកមួយគេវាតែរំរួយយើងវាតូចណាស់នឹងអញ្ចឹងអត់ពុទ្ធសាសនានឹងទេគឺច្រើនទៅនៅក្នុងអបាយនេះយើងរាល់ថ្ងៃនេះណាតាមច្បាប់របស់ផែនដីច្បាប់របស់សង្ខារធម៌មនុស្សឲ្យតែក្រោមអាយុពី100ឆ្នាំចុះក្រោមមិនខុសអំពីសត្វទេរឆានប្រមាណទេអានឹងច្បាប់របស់សង្ខារនឹងធម្មជាតិឲ្យតែមនុស្សធ្លាក់អាយុក្រោមពី100ឆ្នាំមានដឹងរឿងគុណរឿងបុណ្យមានតោអីទេមិនខុសអំពីសតិឆានប្រមាណទេតែយើងរងថ្ងៃនេះរហូតធ្លាក់រហូតដល់75ឆ្នាំ73 74ឆ្នាំក្រោម100ឆ្នាំក៏មានចំណេះចេះដឹងល្អណាស់ណាមែនទេថារឿងនេះមិនក៏ខុសពីច្បាប់សង្ខារធរអីក៏អញ្ចឹងមកអំពីផែនដីយើងនេះទទួលពុទ្ធ
ប្រាំព្រះអង្គមកពីសំណាងមែនតើមកពីផែនដីយើងនេះគឺត្រាស់ដឹងពពុទ្ធ5ព្រះអង្គបានជាមនុស្សមានអាយុធ្លាក់រហូតដល់ក្រោម100ឆ្នាំឯងនៅមានចំណេះចេះដឹងជឿបន់ជឿបាបចេះប្រតិបត្តិនៅព្រះធម៌បានណាដោយសារផែនដីមួយនេះពពុទ្ធត្រាស់ដឹងបាន5ព្រះអង្គឥឡូវបាន4ព្រះអង្គនៅតែម្ដងទៀតទេមានផែនដីខ្លះអត់នឹងមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងផងហើយតើអត់មានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងទេតើធ្លាក់រហូតដល់អាយុក្រោមពី100ឆ្នាំមិនខុសពីសត្វទេឆានបានទេគំនិតអត់មានបែកទៅណាទេអត់មានរឿងទេឥឡូវវាធ្លាក់ឥឡូវទោះជាយើងមានយ៉ាងនឹងក៏ដោយក៏តែភាកច្រើនក៏មានអ្នកជិះចេះដឹងល្អដែរណាតែឥឡូវនេះវាកំពុងតែអាយុធ្លាក់ទៅរស់10ឆ្នាំតែដល់10ឆ្នាំអត់មានកែប្រែបានទេអស់រលីងហើយណាអ្នកចេះដឹងគឺអត់អស់អស់រលីងញោមអងសូម្បីតែពាក្យបុណ្យពាក្យកុសលក៏អត់ចេះនិយាយដែរអត់មានទេគ្មានមកយល់ថាអូននេះម្ដាយអញនេះបងស្រីអញនេះអ៊ំស្រីអញអត់អត់មានទេនៅពេលដែរដូចរឿងពុទ្ធសាសនាតើតែមានពុទ្ធអង្គណាមួយដែលលោកសំបារមីកើតឡើងបានទៅអាចមានបើអត់មានទេវាអញ្ចឹងឯងវាលិចលង់នៅក្នុងវត្តសង្ឃសាចាក្នុងចំណោមមនុស្សទាំងអស់ហ្នឹងយូយូមានម្នាក់ដូចថាវាមានកម្រិតខ្ពស់ជាងគេតើថាកសាងបារមីដើម្បីជាព្រះសម្មាសម្ពុទ្ធមានមួយមួយទេមានមួយមួយទេអត់មានមានជាប់ទេនេះអញ្ចឹងឯងបានតែត្រង់ថាដែលយើងជួបពុទ្ធឥឡូវហ្នឹងវាក្រតផុតទៅមិនងាយរកបានជួបទេអញ្ចឹងបានជាឥឡូវកំពុងតែមានផ្លូវឥឡូវកំពុងតែមានការចង្អុលបង្ហាញដឹកនាំពន្យល់យើងឲ្យស្ដាប់បានយើងខំប្រឹងឲ្យហើយឥឡូវហ្នឹងតែកុំឲ្យតាន់គិតទៅអនាគតកាលទៅខាងមុខមិនដឹងជាស្អីស្អីយើងអត់អាចដឹងបានទេយល់ទេចាហ្នឹងហ្នឹងចឹងលោកគ្រូសំខាន់ទៀតចឹងអ្នកខ្លះគេមានស្ថានភាពរៀបរាប់ផ្លែស្វាយបើវាអត់តាន់ដល់ដំណាក់កាលទុំទៅបីយើងប្រឹងមិនក៏វាអត់ទុំដែរយល់ពាក្យហ្នឹងគេច្រើននៅនិយាយអញ្ចឹងតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់ពយល់អញ្ចឹងដែរតែការព្រះអង្គពយល់ពីរឿងផ្លែស្វាយនេះកាលណាវាមានវាត្រូវក្តិបវាត្រូវក្តិបវាត្រូវដាក់លលាវាត្រូវដាក់ម្សៅរហូតដល់ពេលវេលាត្រូវវាទុំបានវាទុំបានណាតែព្រះអង្គទ្រង់សម្ដែងយ៉ាងនឹងគឺព្រះអង្គទ្រង់សម្ដែងបដោតទៅលើអ្នកប្រតិបត្តិទេ
តែអ្នកយកមកនិយាយយកឯទេហោហ្នឹងយកមកនិយាយចំពោះជីវិតរបស់យើងមិនបាច់ចាំប្រឹងអីហួសហេតុអីទេយើងគិតតែសំតិចម្ដងតិចម្ដងទៅកាលណាវាដល់ពេលវេលាវាទុំហើយខុសគ្នាណាខុសគ្នាខុសគ្នាដូចជាឈុនហេងមានប្រសាសន៍មិញចាតែឧទាហរណ៍ហ្នឹងព្រះអង្គទ្រង់ឧទាហរណ៍ជាមួយអ្នកប្រតិបត្តិទេអ្នកប្រតិបត្តិគឺជាអនុពុពពិបដិបទាជាបដិបទាមួយដែលឡើងតាមលំដាប់ឃើញឡើងតាមអ្នកប្រតិបត្តិណាបើនិយាយអំពីរឿងវិបស្សនានាមរូបបរិឆេទញ្ញាណឡើងលំដាប់ដល់នាមរូបបរិឆេទញ្ញាណវាមិនអាចទៅថាតបានអីណាឃើញទៀងមិនទៀងហើយមិនតន់បានស្គាល់រូបធម៌និងនាមធម៌ហ្នឹងមែនទេវាតតែបាននាមរូបបរិឆេទញ្ញាណបានឡើងទៅបច្ចយៈបរិខញ្ញាណបានឡើងទៅសមាសនាញ្ញាណឧទយបញ្ញញ្ញាណភិង្គញ្ញាណតាមលំដាប់ដោយរហូតដល់មគ្គដូចកម្មចដើអញ្ចឹងណាចដើទី1យើងចន់ចដើទី1បានយើងឈានទៅចដើទី2កម្មទី2និងព្រះអង្គទ្រង់សម្ដែងអំពីរឿងអ្នកប្រតិបត្តិទេមិនមែនមនុស្សយាអំពីជីវិតសាមញ្ញនឹងធម្មតាហ្នឹងទេតែអ្នកយកឧទាហរណ៍ណាយកមនុស្សយាអំពីជីវិតសាមញ្ញវិញលំដាប់យ៉ាងនឹងអត់អាចផ្លោះបានទេបាទតែចង់និយាយថាចេះតមេរៀនរបូអសភិបពិតហ្នឹងសភិបពិតវាខ្ញុំមិនអត់ពណ៌ថាយើងធ្វើយ៉ាងមិនចឹងធ្វើចឹងអ្នកត្រូវគិតយើងដូចជាយើងរៀននៅសាលារៀនធម្មតាណាសាលារៀនយើងរៀនរងឯងយើងរៀនតែទ្រឹស្ដីទេមែនទេយើងរៀនតែទ្រឹស្ដីទេមើលយើងឃើញណាអ្នកខ្លះរហូតដល់រៀនដូចជាមាតេម៉ាទិកស៊ីអូមេត្រីអីអីណាប្លង់ឬក៏នៅលំហអីហ្នឹងគូវាសដោះស្រាយអីបានដល់មកឲ្យកសាងផ្ទះចាញ់អ្នកចាញ់ជាងគេផឹកទៅថាជូគេចេះគេជំនាញគេជំនាញគេចេះអាឯងនេះរៀនដល់ណាដល់ណេះកន្តរោផ្លឹងឲ្យផ្ទះយើងឲ្យបួនជ្រុងឲ្យវាស្មើផ្លឹងមិនរោមិនឃើញផងអានេះគេហៅចេះតែតាមតែមេរៀនដល់មកធ្វើវាអត់គាត់កើតយល់ទេចាល្អល្អចំពោះរឿងពុទ្ធសាសនានេះព្រះអង្គទ្រង់សម្ដែងមាន2ដែលត្រូវយល់ចំណេះចេះដឹងពីព្រះអង្គណាចំណេះចេះដឹងដែលព្រះអង្គសម្ដែងអំពីរឿងការប្រតិបត្តិនេះណាហ្នឹងគឺត្រូវទទួលចំណេះដឹង2ចំណេះដឹងទី1ត្រូវ
ទទួលចំណេះចេះដឹងអំពីព្រះអង្គផ្ទាល់នឹងទី1ត្រូវមានចំណេះចេះដឹងអំពីព្រះអង្គបើមានចំណេះចេះដឹងពីព្រះអង្គត្រូវអង្គុយជិតព្រះអង្គដែរត្រូវស្ដាប់ដែរត្រូវស្ដាប់ត្រូវរៀនដែរត្រូវរៀនយល់ហ្នឹងអញ្ចឹងយើងត្រូវទទួលចំណេះចេះដឹងពីព្រះអង្គនឹងឯងផ្ទាល់តែម្ដងហ្នឹងជាជំហានទី1បានចំណេះចេះដឹងដែលយើងទទួលអំពីព្រះអង្គនេះមកសិតតែជាចំណេះចេះដឹងដែលជាបញ្ញារបស់ព្រះអង្គមិនមែនជាបញ្ញារបស់យើងទេយល់មិនជាបញ្ញារបស់យើងទេយើងគ្រាន់តែរៀនថាតាមយល់តាមពីព្រះអង្គតែប៉ុណ្ណាតែទាំងអស់នឹងសិតតែចេញអំពីបញ្ញារបស់ព្រះអង្គណាតែប៉ុណ្ណឹងអត់គ្រប់គ្រាន់ទេត្រូវមានមួយទៀតចំណេះចេះដឹងចេញអំពីបញ្ញាខ្លួនឯងនេះវានៅអាហ្នឹងហ្នឹងត្រូវមានចំណេះចេះដឹងចេញអំពីបញ្ញារបស់ខ្លួនឯងតើតើបានពីហ្នឹងបានសម្រាប់ចាលោកគ្រូយល់តែវាអត់ដឹងតាមផ្លូវណាថាទៅបានហ្នឹងហ្នឹងណាឧទាហរណ៍ឧទាហរណ៍មកថាវិបស្សនាញាណនាមរូបបរិឆេទញាណបងយល់យើងថាអ្នកឯងបើស្ទនេះឯងមានឆន្ទៈក្នុងការចម្រើននៅវិបស្សនាការដែលចម្រើននៅវិបស្សនានេះដែលតថាគតបានត្រាស់ដឹងហើយជាបញ្ញាដែលស្គាល់នៅសភាវៈរូបធម៌និងនាមធម៌កុំឲ្យស្គាល់នៅអវ័យដែលថាជាយើងជាខ្លួនយើងព្រោះយើងរាល់ថ្ងៃនេះអាស្គាល់ជាយើងនេះគឺជំនាញតែហ្មងហ្នឹងតែព្រះអង្គមកឲ្យពន្យល់យើងថាបើអ្នកឯងចម្រើននៅវិបស្សនាអ្នកឯងត្រូវឲ្យឃើញថាមិនមែនជាយើងមែនជាអាត្មាអាចឲ្យឃើញជារូបធម៌និងនាមធម៌នឹងព្រះអង្គប្រាប់ហ៎ហើយរូបធម៌និងនាមធម៌នេះរូបធម៌និងនាមធម៌នេះជាសភាវៈបរមត្ថមួយនិងជាវិជ្ជមានដល់បញ្ញត្តិមួយវាមាន2អរូបធម៌និងនាមធម៌នេះណាគឺវាមាន2វាមានវិជ្ជមានបញ្ញត្តិមួយនិងសភាវៈបរមត្ថមួយតែវិជ្ជមានបញ្ញត្តិគឺជាបញ្ញត្តិព្រះអង្គដាក់ឈ្មោះដែលព្រះអង្គដាក់ឈ្មោះឲ្យដាក់ឈ្មោះជារូបទៅដាក់ឈ្មោះជានាមអញ្ចឹងទៅហើយយើងរៀនតាមឥឡូវព្រះអង្គថាអ្នកឯងនៅចំណាននៅប្រសិទ្ធាអញ្ចឹងអ្នកឯងទៅធ្វើមុនដំបងដើម្បីឲ្យដឹងនៅរូបធម៌និងនាមធម៌ជាសភាវៈបរមត្ថអ្នកឯងត្រូវមករូបរូបធម៌និងនាមធម៌តាមទ្វារវិថីសូមកាត់ប្រសិទ្ធិគ្រូមួយទៀតចុះអរពីខរិថា
អត់ទេគ្រាន់តែនឹកគិតថាតាមព្រះអង្គប៉ុណ្ណឹងនៅតែក្នុងតែវិជ្ជាមានបញ្ញត្តិកាលណានៅតែវិជ្ជាមានបញ្ញត្តិមិនមែនជាការឃើញដោយខ្លួនឯងទេអត់មានឆ្ងាយទេអត់មានឆ្ងាយទេអត់មានឆ្ងាយទេចាំមើលឥឡូវចាំស្ដាប់ខ្ញុំថាខ្ញុំលើកយកវិបស្សនាមកនិយាយឥឡូវយើងរួចយករូបធម៌និងនាមធម៌ឲ្យបរមត្ថត្រូវមករូបនៅតាមទ្វីរវិថៃដូចទាំងអស់គ្នាយ៉ាងលោកអ្នកទាំងអស់គ្នាបើចង់ឃើញខ្ញុំត្រូវមកបន្ទប់យល់ចឹងត្រូវតែធ្វើដំណើរមកបានដំបងបានឃើញខ្ញុំយល់យ៉ាងណាចង់ឃើញនៅរូបធម៌និងនាមធម៌តលតែទៅរួទ្វីរវិថៃព្រោះទ្វីរវិថៃអត់មានយើងអត់មានសត្វបុគ្គលទេមានតែរូបធម៌និងនាមធម៌យល់បានចាឈប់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 កុំឲ្យតានឲ្យតានតើបើព្រះអង្គប្រាប់មកថាបើអ្នកឯងរោគរូបធម៌និងនាមធម៌ទៅរួននៅក្នុងទ្វារិវិថៃអញ្ចឹងអ្នកឯងទៅរួទ្វារិវិថៃតាមរបៀបណាព្រះអង្គទ្រង់ប្រជាទ្រង់ប្រាប់យើងថាអ្នកឯងត្រូវរៀនធ្វើយោនិសោមនសិការៈធ្វើទុកក្នុងចិត្តត្រង់ទ្វារិវិថៃចិត្តណាមួយដែលកំពុងប្រកាសជាបច្ចុប្បន្នព្រោះទ្វារវិថីរបស់យើងវា6កន្តែពេលប្រកាសម្ដងបានមកបានដល់1ឯងយល់នេះអញ្ចឹងបងព្រៀនយើងយើងចេះបានមួយយើងស្ដាប់ទៅយល់បានដែរអត់ដែលយល់នឹងគេហៅថាយល់នៅវិជ្ជមានបញ្ញត្តិដែលព្រះអង្គប្រាប់អត់តាន់ឃើញឲ្យបញ្ញាខ្លួនយើងទេយល់ទេចា៎នឹងអញ្ចឹងយើងរៀនណាចង់ដឹងរូបធម៌និងនាមធម៌យើងត្រូវញ៉ាំងនៅយោនិសោមនសិការៈកំណត់ធ្វើណាមួយដែលកំពុងប្រកាសជាបច្ចុប្បន្នឥឡូវយើងគិតថាកំណត់ធ្វើអីឥឡូវនេះហ៎អូយើងយកតែមួយទេមានផងទេណាយោសោតទ្វីរវិថីចិត្តយល់ណឹងអញ្ចឹងយើងមានយោនិសោមនសិការៈធ្វើទុកក្នុងចិត្តត្រង់សោតទ្វីរវិថីចិត្តក្រន់តែយើងកាន់យកនៅវិជ្ជាមានបញ្ញត្តិប៉ុណ្ណឹងបាត់យើងបាត់ដែរឃើញទេឃើញទេនៅពេលហ្នឹងយោនិសោមនសិការៈនេះវាកើតរួមជាមួយនឹងបញ្ញាបញ្ញានេះឯងគេហៅអនុមានញាណណាអនុមានញាណនេះឯងជាញាណដែលយើងចេះដឹងអំពីព្រះសម្មាសម្ពុទ្ធដែលប្រាប់យល់ឃើញទេខណៈនឹងអត់មានយើងបាត់ហើយជឿមើល
គុណធ្វើទុកប៉ុណ្ណឹងមានមកគិតថាជាយើងដែរព្រោះយើងកំពុងតែគិតថាជាទ្វារវិថីយល់ណែអត់តន់និយាយតបល់ត្រូវទេគន្ធវិជាអនុមានបញ្ញាដែលជាបញ្ញាដែលយើងចេះអំពីព្រះអង្គប្រាប់បង្រៀនយល់ព្រះអង្គប្រាប់ប៉ុណ្ណឹងហើយអត់តន់ឃើញទៀតអត់តន់ប៉ល់ត្រូវទេអញ្ចឹងព្រះអង្គដែលព្រះអង្គប្រាប់អញ្ចឹងនេះជាការសន្សំនៅបច្ច័យនៃវិបស្សនាយល់ដែលយើងធ្វើអញ្ចឹងនេះឈ្មោះថាជាការសន្សំបច្ច័យនៃវិបស្សនាដែលយើងមានយោនិសោមនសិការៈធ្វើទុកក្នុងចិត្តត្រង់ទ្វីរិវិថីដែលកំពុងប្រកបជាបច្ចុប្បន្នហ្នឹងហ្នឹងហើយឥឡូវសន្សំបច្ច័យប៉ុណ្ណឹងហើយព្រះអង្គប្រាប់យើងតទៀតថាថាទ្វីរិវិថីសោតទ្វីរិវិថីចិត្តដែលយើងទាំងអស់គ្នាកំពុងលឺឥឡូវនេះយើងនេះថាឬក៏កើតមកពីណាបើខ្ញុំមិនមានតិចទេទៅបែបយ៉ាងបានលើហើយតិចនឹងយើងនេះធ្វើហើយយល់ហើយបើខ្ញុំមិនដាក់ចិត្តស្ដាប់ទេខ្ញុំធ្វើមិនដឹងខ្ញុំលើតើអាការដែលយើងធ្វើដាក់ចិត្តស្ដាប់ហ្នឹងតើបើសិនជាអត់មានសំឡេងទេឮដែរយល់ទេអញ្ចឹងអាទ្វារិវិថីនឹងបានមកពីណាឃើញទេបានព្រះអង្គប្រាប់ទៀតអ្នកយល់ដឹងទេតថាគាត់ប្រាប់ទ្វារិវិថីសោតទ្វារិវិថីដែលអ្នកឯងកំពុងតែឮឥឡូវនេះនោះវាបានមកពីការប្រជុំនៃសភាវៈ4ឃើញទេសភាវៈ4ទី1ទ្វារ1ទី2វត្ថុ1ទី3អារម្មណ៍1ទី4វិថីចិត្ត1ឃើញទេបើអត់មានទ្វារវត្ថុអារម្មណ៍និងវិថីចិត្តទេទៅរលឺទៅអត់ឮទេយល់ទេចាហើយយើងវាមិនដឹងទៀតទេព្រះអង្គប្រាប់ថាទ្វារវត្ថុអារម្មណ៍វិថីចិត្តនឹងខ្ញុំវាស្រាប់រំបានអាស្អីទៅវាទ្វារនោះនោះវាស្រាប់អត់បានទៀតបានព្រះអង្គប្រាប់យើងជាវិជ្ជាមានបញ្ញត្តិថាសោតទ្វារវិថីដែលកំពុងតែប្រកាសនោះដែលថាជាទ្វារដែលវាប្រជុំទៅដោយទ្វារនោះទ្វារនោះបានដល់សោតបស្សាដែលយើងហៅថាទេជានេះយល់ឃើញទេសោតបស្សាអញ្ចឹងខណៈនឹងគឺសោតប្រសាទនេះវាដើរតួជាទ្វារយល់ហើយបន្តមកទៀតបើសិនតែមានសោតប្រសាទដើរតួជាទ្វារបានសោតទ្វារវិថីចិត្តតែថាអត់បាននេះត្រូវមានវត្ថុទៀតតែសោតទ្វារវិថីចិត្តមានអីជាវត្ថុហើយនឹងសោតប្រសាទគឺនិយាយព្រះអង្គប្រាប់យើងមានសោតប្រសាទមួយនឹងហត្តយៈវត្ថុមួយជាវត្ថុដើម្បីត្រួតត្រងនៅវិថីចិត្តឲ្យរត់តាមសោតទ្វារវិថីចិត្តនឹងសិទ្ធិព្រះអង្គប្រាប់យើងហើយយើងយកមករៀនធ្វើហ្នឹងយកមកអង្គុយគិតអញ្ចឹងហើយយើងមើលខណៈដែលយើងកំពុងអង្គុយគិតទៅមានទិដ្ឋិកាថាបកាន់ទៅជាអញដែរ
អត់មានទេណាអត់មានទេក៏ប៉ុន្តែវាមិនតន់ជាពលត្រូវនៅសុភាវៈតែប៉ុណ្ណាត្រូវហើយតែនេះជាការសន្សំនៅបញ្ញសន្សំបច្ច័យនៃបញ្ញាយល់ពីព្រោះធរកើតឡើងអំពីបញ្ញាដូចអ្នកបាននិយាយមិនថាខ្ញុំមានសតិរលឹកយ៉ាងម៉េចអីអីមហាភូតរូប4អីអីចេះមួយសួរថាសតិនឹងមិនក៏កើតដូចមាត់ថាម៉េះព្រោះសតិកើតពីបញ្ញាតាអស់ព្រោះសតិកើតពីបច្ច័យទៅមិនក៏យើងអះអាងថាសតិកើតជឿការយើងថាសតិកើតដឹងសតិកើតកើតព្រោះសតិកើតអំពីបច្ច័យអត់ទាំងបានរៀបចំដើម្បីបច្ច័យយ៉ាងម៉េចផងសតិកើតអានេះឯងនេះឯងបានវាចូលទៅក្នុងការនឹកគិតពីព្រោះការឃើញនេះវាមានបែបទីមួយឃើញដល់ឯងចក្ខុហ្នឹងគឺឯងចក្ខុទ្វារមួយចក្ខុហ្នឹងទ្វារហ្នឹងចក្ខុគឺឯងឃើញដល់ភ្នែកមករ៉េនឯងថាឃើញដល់ភ្នែកទៅមិនសួរស្ដាប់ចឹងឃើញហ្នឹងឃើញដល់ភ្នែកមួយយល់ឃើញដល់ចិត្តនេះមួយចិត្តនេះក៏ឈ្មោះថាឃើញដែរអានឹកគិតហ្នឹងក៏ឈ្មោះថាឃើញដែរហើយនឹងឃើញដល់បញ្ញាតែនៅក្នុងនេះយល់ឃើញដល់បញ្ញាអត់មានយល់ឃើញដល់ចិត្តទេដល់ចិត្តហ្នឹងដល់អត្ថានិគតតាមដែលយើងស្ដាប់មកហ្នឹងយើងនិយាយបានតែអញ្ចឹងឯងតែគឺអត់ឃើញដល់បញ្ញាហ្នឹងឯងចំពោះរឿងចិត្តរបស់យើងទាំងអស់ចិត្តកាមាវចរៈក្តីចិត្តរូបាវចរៈចិត្តក្តីអរូបាវចរៈចិត្តក្តីតែងតែមាន5នឹងជាណេគឺវេទនា1សញ្ញា1ចេតនា1ចិត្ត1និងភាសៈ1ដែលព្រះអត្ថកថាហៅថានាមធរយល់នាមធរដែលមានភាសៈជាគម្រប5មិនថាចិត្តអីទេចិត្តចក្ខុវិញ្ញាណក៏មាន5ដែរចង់ធ្វើបុណ្យកុសលអីក៏ចិត្ត5ដែរកំពុងស្ដាប់ធរនេះក៏កំពុងមានចិត្ត5ដែរឬបានរហូតដល់បឋមឈានទុតិយឈានចតុតឈានក៏មាន5នឹងនៅនឹងតែខ្ញុំចង់ពន្យល់ពីរឿងកាយប្រតិបត្តិមិញឲ្យជាប់សិនហ្នឹងអញ្ចឹងយើងឃើញសោតទ្វារិវិធ័យចិត្តដោយត្រឹមតែទ្វារនឹងវត្ថុក៏អត់តាន់បានដែរមែនទេត្រូវមានអារម្មណ៍អារម្មណ៍គឺអីសំឡេងបើអត់មានសំឡេងទេធ្វើមិនបានឮមិនអញ្ចឹងមានតែទ្វារមានតែវត្ថុមានតែអារម្មណ៍អាចឮបានដែរអត់អត់ទេតើតែមានវិថីចិត្តទៀតឃើញទេនឹងសតវអង្គប្រាប់យើងហ្នឹងហើយវិថីចិត្តនឹងមានអីមានមโนធាតុ1សោតវិញ្ញាណ1និងមโนវិញ្ញាណធាតុ1អញ្ចឹងសោតទ្វារវិថីចិត្តដែលកំពុងប្រកបនេះ
គឺជាការប្រជុំទៅដោយទ្វាវត្ថុអារម្មណ៍និងវិថីចិត្តយល់យើងគិតយ៉ាងហ្នឹងអត់មានសកាយតិថិទេពីព្រោះវាជាបញ្ញាគេហៅអនុមានបញ្ញាកណាអនុមានបញ្ញាមានន័យថាបញ្ញាហ្នឹងជាបញ្ញាដែលយើងបានមកពីព្រះសម្មាសម្ពុទ្ធមិនតន់ជាបញ្ញារបស់យើងទេតតនេះចឹងហ្នឹងហើយវានៅក្នុងអនុមានបានបងសម្ដែងមកទៀតអ្នកឯងឃើញសោតទ្វារវិថីចិត្តប្រជុំទៅដោយទ្វារវត្ថុអារម្មណ៍ហើយនឹងវិថីចិត្តអញ្ចឹងអ្នកឯងអាចប្រមូលមកប្រមូលនៅទាំងអស់នឹងណាជារូបឲ្យនៅត្រឹមមករូបជារូបមកអ្នកណាប្រមូលជានាមប្រមូលដាក់ម្ដុំមកដូចយើងរាល់ថ្ងៃដែលយើងមកចាចែកជា2ក្រុមស្រីស្រីនៅតាមស្រីស្រីប្រុសប្រុសនៅតាមប្រុសប្រុសយល់ទេយល់យ៉ាងណាទ្វារវិថីចិត្តនេះចែកជា2ក្រុមក្រុមណាដែលជារូបប្រមូលឲ្យមកនៅជារូបដូចជាទ្វារជារូបវត្ថុជារូបសំឡេងជារូបប្រមូលឲ្យជារូបធម៌តែមួយយល់យល់ទេហើយនឹងវិថីចិត្តយើងជានាមធម៌យើងប្រមូលឲ្យមកនៅជានាមធម៌តែមួយប្រមូលអញ្ចឹងយើងមើលថាមុនដំបូងយើងធ្វើទុកក្នុងចិត្តត្រង់សោតទ្វារវិថីចិត្តឥឡូវនៅត្រឹមតែរូបធម៌មួយនាមធម៌មួយនេះជាវិជ្ជមានបញ្ញាយល់ជានេះជាវិជ្ជមានបញ្ញាដល់តែបានប្រមូលត្រឹមជារូបធម៌មួយនិងនាមធម៌មួយហើយនេះចុងក្រោយនេះនេះគឺសមត្ថភាពរបស់យើងពពុតអត់អាចធ្វើឲ្យយើងបានអ្នកណាក៏អត់អាចធ្វើឲ្យយើងមានតែខ្លួនយើងដែលយើងធ្វើឲ្យខ្លួនយើងបានគឺប្រមូលនៅជារូបធម៌មួយនិងនាមធម៌មួយដែលជាវិជ្ជមានបញ្ញាបានមានយោនិសោមនសិការៈញ៉ងបញ្ញាមិនធ្វើទុកក្នុងចិត្តទេញ៉ាំងបញ្ញាឲ្យកើតឡើងព្រោះបញ្ញាបានស្គាល់អំពីសភាវៈបរមត្តរបស់រូបធម៌អំបញ្ញមិញនេះបញ្ញាបានស្គាល់នៅលក្ខណៈរបស់នាមធម៌ដែរប្រកបឥឡូវនេះយល់តែកន្លែងនឹងគឺសមត្ថភាពយើងគ្រូក៏មិនអាចធ្វើឲ្យយើងព្រះសម្មាសម្ពុទ្ធក៏មិនអាចធ្វើឲ្យយើងអ្នកណាក៏មិនអាចធ្វើឲ្យយើងបានដែរមានតែយើងទៅប៉ុណ្ណឹងឯងម្នាក់ឯងធ្វើបានបានធ្វើអត់បានអត់គឺរឿងដែររឿងខ្លាំងតែប៉ុណ្ណឹងយល់គឺមានយោនិសោមនសិការៈញ៉ាំងបញ្ញាខ្ញុំចាស់ណាអមមួយសតិមួយទៀតមានបញ្ញានិសតិកំណត់ពាក្យតែកំណត់នេះស្មើនឹងឃើញហើយឃើញនេះណាអត់មែនឃើញដោយការនឹកគិតទេគឺឃើញដោយមកដល់ផ្ទះខ្ញុំឃើញតែម្ដងអត់មែនឃើញដោយភ្នែកទេគឺឃើញដោយ
បញ្ញាឃើញធាតុមិនដឹងថាជារូបធម៌ឃើញទេរូបធម៌វាគ្រាន់តែជាឈ្មោះតែលក្ខណៈដែលជាសភាវៈបរមត្ថគឺធាតុមិនដឹងបញ្ញាកំណត់ធាតុមិនដឹងនឹងឯងជារូបធម៌មានយោនិសោមនសិការៈញ្ញបញ្ញានសតិកំណត់ធាតុដឹងថាជានាមធម៌ដែលមានភាសៈជាគម្រប5នេះឯងបញ្ញានេះឯងជាទូវិបស្សនាបាទកន្លែងហ្នឹងគឺយើងសមត្ថភាពយើងសូម្បីតែព្រះសម្មាសម្ពុទ្ធក៏មិនអាចធ្វើឲ្យយើងបានដែរក៏ប៉ុន្តែខ្ញុំវាចេះតែឆ្ងល់ឈុតហេចេះតែសាកសួរអញ្ចឹងឯងជាជ្រុំអញ្ចឹងឯងខ្ញុំជួបខ្ញុំម្ដងជ្រុំតែប៉ុន្តែខ្ញុំវាចេះវាតែឆ្ងល់បាទភ្លក់សឡដូចគេឡស្រួលឡដឹងអានេះឆ្ងាញ់ដឹងអានេះមិនឆ្ងាញ់អានោះគ្រប់ជាតិហើយអានេះជាតិហើយលឿនលោកគ្រូតែហើយនេះក្រាន់តែសំឡឹងធាតមិនដឹងនឹងធាតដែរលក្ខណៈធាតដឹងនឹងធាតមិនដឹងហើយយើងរងងាយភ្លក់សឡដឹងអាឆ្ងាញ់នឹងមិនឆ្ងាញ់វានៅលើអាផ្អែមប្រៃសាបជូនឹងមែនទេដាក់ទៅមកភ្លឹបទៅអូព្រុសអានេះទៅថែមអំបិលអូអានេះទៅថែមស្ករបន្តិចអានេះទៅថែមប៊ីចេងអីតិចលវាមែនអីចុះដល់តែគណធាតមិនថារੂកគឺជាធាតមិនដឹងហើយនាមជាធាតមិនដឹងក៏តាមពិតគ្រាន់តែយើងកលិចចេញពីវិជ្ជមានបញ្ញត្តិបន្តិចចូលប្លុកបណ្ដោយក៏តែកលិចអានឹងកលិចហ្នឹងគឺអ្នកណាអ្នកធ្វើគឺខ្លួនយើងសង្កេតឲ្យព្រះអង្គប្រាប់ប៉ុណ្ណឹងទៅយើងខំប្រឹងសង្កេតទៅទេអត់មានព្រែកព្រួលរឿងហ្នឹងឯងអត់រឿងព្រែកព្រួលរឿងហ្នឹងឯងលោករឿងហ្នឹងគឺអត់ទេអុបនិស័យមិនអុបនិស័យមិនបើនិយាយពីរឿងអុបនិស័យចូលរឿងអុបនិស័យណាជួជាមួយនឹងព្រះសម្មាសម្ពុទ្ធនឹងសិតអុបនិស័យគ្រប់ហើយអត់មានខ្វះទេម៉ារ៉េយល់ហើយមករៀនចេះមករៀនអីធររបស់ព្រះអង្គចេះស្ដាប់ធររបស់ព្រះអង្គនឹងអុបនិស័យយើងគ្រប់ហើយវានៅតែយើងព្យាយាមប្រតិបត្តិយ៉ាងចឹងបានជាព្រះអង្គសម្ដែងថាមនុស្សវិខុសទាំងឡាយអ្នកទាំងឡាយបើតាំងចិត្តតែព្យាយាមហើយកប់បីព្យាយាមឲ្យមាំមួនឲ្យមាំមួនយល់ទេនេះវាទៅតែម្យ៉ាងឯងផែពីជាប់ស្អីណាមួយបើវាមិនឃើញរួមមើលអារឿងអាជាប់ស្អីកាត់វាឲ្យដាច់ទៅឃើញហ្នឹងហើយផែជាជាប់ស្អីណាមួយឯណាហ្នឹងហើយក្រន្តែកលិចចេញពីរូបវិជ្ជមានបញ្ញត្តិឲ្យតផុតចូលបរមត្ថនឹងតែម្ដងលក្ខណៈជាធាតុមិនដឹងឃើញ
មូលដៃពេលដែលយើងមូលដៃនេះមូលចង្អោដៃនេះមូលដៃដៃនេះឈឺមិនឈឺណាពេលដែលយើងមូលដៃនេះវិលឲ្យឲ្យខ្លាំងទៅដៃនេះឈឺមិនឈឺតាមពិតដៃនេះគ្មានដឹងឈឺទេដៃនេះវាគ្មានដឹងឈឺអីទេយល់ទេមូលវាចង់ដាច់ក៏វាមិនដឹងដែរតែដែលដឹងតែឈឺនឹងគឺធាតដឹងឯណោះដែលយើងហៅថាវេទនាសញ្ញាចេតនាចិត្តហើយនឹងផាសអានឹងឯងជាធាតដែលឲ្យដឹងថាឈឺណាមិនអញ្ចឹងជួលបើគេចាក់ថ្នាំស្លុតគេមូលឈឺដែរហើយមកវាអីអាធាតដឹងវាអត់មានអញ្ចឹងយើងឃើញថាអាធាតដឹងនេះឯងដែលជាហៅថានាមធម៌ណាហើយអរូបធម៌នេះវាអត់ដឹងអីវាទេស្ដាប់តោះមើលអាកន្លែងណាដែលវាជាប់ខ្លាំងវាជាប់ស្អីណាមកតសៃដែលយើងរកអត់ឃើញផ្ដាច់តែអានឹងទៅមកហើយគេជាប់អីណាមួយហើយយើងមើលទៅណាសង្កេតមើលខ្លួនយើងទៅណាយល់ស្រាប់បាទហ្នឹងពីព្រោះយោនិសោមនសិការៈនេះជាបច្ច័យរបស់កុសលគ្រប់កុសលយោនិសោអត់ទេមុតយើងមកពីយើងអត់ត្រឡប់តែតើយើងត្រឡប់មកកចេះដូចតែគ្នាខ្ញុំថាអត់មានណាអត់មានណាថាមិនចេះទេយោនិសោមនសិការៈនេះគឺជាបច្ច័យមួយដែលធ្វើឲ្យកុសលកើតនៅក្នុងចិត្តយើងយល់ហើយបញ្ញានេះកើតទៅជាមួយនឹងកុសលអញ្ចឹងវាអាចយោនិសោនេះញ៉ាំងឲ្យបញ្ញាកើតហើយយល់ហើយបញ្ញាដែលស្គាល់ធាតអ្នកដែលស្គាល់ធាតមិនដឹងជារូបធម៌អ្នកដែលស្គាល់ធាតដឹងជានាមធម៌គឺមែនយើងឯងមកអំពីគឺមកអំពីបញ្ញាដែលកើតអំពីយោនិសោទេតែយើងវាច្រើនតែដើរតួជំនួសថាយើងអ្នកដឹងបានវាជាប់មិនឃើញនោះយល់ព្រោះយើងនឹងយើងនឹងវាទៅជំនួសបញ្ញានឹងតែមកអត់មានបញ្ញាពៀតធាតដឹងជានាមធម៌ធាតមិនដឹងជារូបធម៌អីតែយើងហើយវាបើយកបញ្ញាមកថាជាយើងហើយមានរឿងអីដែលដឹងយើងនឹងមានតែដឹងអីយល់ទេយើងមានតែអត់មិនក៏ប្រកែមានយើងអញ្ចឹងរឿងកន្លែងញ៉ាំងបញ្ញាឲ្យកើតឡើងកំណត់ដឹងនឹងខ្លាចតែយើងកន្លែងនឹងវាទៅតណ្ដើមអាតំណែងគេនឹងគឺសង្កេតខ្លួនយើងទៅខ្លាចយើងទៅតណ្ដើមចង់ដឹងជួសបញ្ញានឹងណាកាយាទិដ្ឋិមកតណ្ដើមបាទនឹងហើយវាកន្លែងនេះសង្កេតនឹងកន្លែងនឹងខ្លួនយើងទៅខ្លាចវាខ្លាចខាងណានឹងវាយកតួខ្លួនយើងទៅបាំងអាបញ្ញានឹងទៅដើម្បីឲ្យយើងចង់ដឹងដើម្បីឲ្យយើងដឹងថាជារូបធម៌និងនាមធម៌ក៏ប៉ុន្តែអ្នកដែលស្គាល់គឺ
បញ្ញាដូចជាឮឥឡូវនេះយើងអ្នកឮអ្នកណាអ្នកឮសតតវិញ្ញាណដែលអ្នកឮបើអត់មានសតតវិញ្ញាណទេយើងឮដែរតែទាំងអស់គ្នាយើងឮឬក៏សតតវិញ្ញាណឮសតតយើងក៏ទាំងអស់ហ្នឹងឯងឃើញទេយើងទៅដណ្ដើមទូនីតិគេមកបានជាយើងអត់ដឹងនោះអញ្ចឹងសង្កេតបន្តិចទៅរបស់នឹងគេមើលឃើញឯងជឿជាក់ចំពោះព្រះអង្គព្រះអង្គទ្រង់ប្រាប់ឲ្យយើងប្រតិបត្តិហើយព្រះអង្គមុខជាប្រកាសជាជឿជាក់ថាយើងនឹងអាចធ្វើបានព្រះអង្គប្រាប់យល់បើធ្វើទៅមិនដែលមានអ្នកណាឃើញទេព្រះអង្គក៏មានមកសំដែងប្រាប់យើងដែរយល់ទេចា៎អញ្ចឹងវាខ្ទាស់តែបន្តិចណាមួយទេយើងសង្កេតខ្លួនយើងទៅណាទាំងអស់គ្នាណាទៀតណាសូមអនុមោទនីដល់មានពេលទៅណាទៀតអីចង់សួរណាអស់ល្អបើនៅសួរល្អហើយមកមកខ្ញុំចេញអស់ហើយចាំឆ្លើយបញ្ជាក់ហើយបញ្ជាក់អមិញចាញ់ចាអស់ហើយចឹងណាបងនៅតែបន្ទិលរឿងនៅតែបន្ទិលរឿងបូជាទេវតាលោកគ្រូពេលដែលយើងដល់នៅព្រះពុទ្ធធម៌ប្រសង់ជាទីពឹងទីរលឹកហើយយើងជូនបន់ដល់ទេវតាហើយក៏នៅមានអមិសបូជាដល់ទេវតាខ្ញុំគិតថាអមិសបូជាដល់ទេវតាហ្នឹងគឺប្រះចៈធម៌សៅម៉ងត្រៃសរណគមពីព្រោះយើងដល់ទេវតាហ្នឹងជាធម្មលោកគ្រូចាសូមលោកគ្រូជួយសង្កេតរឿងហ្នឹងតិចនៅតែមិនតិលព្រោះបងៗគាត់នៅតែថាបូជាទេវតាខ្ញុំថាបូជាទេវតាហ្នឹងបូជាដោយជូនបន់ទេវតាទៅកំបូជាដោយអាមិសអីបើបូជាដោយអាមិសគឺសៅម៉ងត្រៃសរណគមហើយសូមលោកគ្រូជួយបន្តិចយើងតែងតែរាល់ថ្ងៃយើងជួបពុទ្ធពធប្រសង់ជាទីពឹងជាទីរកលើកបូជាក៏យើងបូជាចំពោះពុទ្ធពធប្រសង់ជាទីរលឹកតែចំពោះដែលយើងយកព្រះអង្គជាទីពឹងរលឹកយកធម៌របស់ព្រះអង្គជាទីពឹងជាទីរលឹកយកប្រសង់សាវករបស់ព្រះអង្គជាទីពឹងជាទីរលឹកគឺយើងយកមកជាទីពឹងជាទីរលឹកដើម្បីអីដើម្បីអីគឺតាមពិតយើងយកព្រះពុទ្ធពធប្រសង់ជាទីពឹងជាទីរលឹកដើម្បីយើងឆ្លងនៅផ្លូវកណ្ដាលឆ្លងនៅវត្តដាក់ឆ្លងនៅអន្លង់យល់ទេចាដើម្បីចេញអំពីវត្តដាក់ទៅកាន់ព្រះនិព្វានតែយើងនៅមានម៉ែចឹងជាម៉ែដែរត្រូវបើយើងដល់ព្រះពុទ្ធពធព្រះសង្ឃឲ្យអត់ជាម៉ែទេតែឈ្មោះថាដល់ព្រះពុទ្ធពធព្រះសង្ឃដែរយល់
ចឹងយើងឃើញថាទាំងអស់នឹងចំពោះយើងដល់ពុទ្ធពធប្រសង់ជាទីពឹងជាទីរលឹកវានៅក្នុងនាមទិសដៅដែលយើងដើម្បីមកប្រតិបត្តិដើម្បីឃើញនៅសច្ចធម៌ឆ្លងនៅអន្លងអោខែណាអានឹងរឿងនឹងមួយតែចំពោះយើងទាំងអស់គ្នាដែលយើងរស់នៅរាល់ថ្ងៃនេះវាមិនមែនតែយើងណាវាមានម៉ែវាមានឪពុកវាមានបងប្អូនវាមានកូនវាមានចៅហើយរហូតដល់សត្វទេរឆានរហូតដល់ពពួកទេវតាក៏នៅជាមួយនឹងយើងដែររាល់ថ្ងៃណាយល់ទេចាអញ្ចឹងពួកទាំងអស់អ្នកទាំងអស់នឹងដែលនៅជុំវិញជីវិតយើងទាំងអស់ណាតើយើងគួរបង្ងើយកន្តើយឬក៏យើងគួរតែធ្វើនៅអំពើល្អដល់ដែរអះល្អមិនមានតោះរឿងអីផងនេះត្រូវយើងត្រូវធ្វើយ៉ាងម៉េចដើម្បីជាសេចក្តីល្អទៅចំពោះទេវតាមានពលីកម្មអីអីអញ្ចឹងទៅណាព្រះអង្គក៏ព្រះអង្គសម្ដែងអញ្ចឹងដែរចាលោកគ្រូប៉ុន្តែនៅក្នុងសភាសម្ដេចសំរាជជួនណាខ្ញុំបានទៅការបូជាទេវតាហ្នឹងគឺជាការបូជាក្រៅពុទ្ធសាសនាទៀតទេដឹងហើយអញ្ចឹងគាត់ខ្ញុំលើកឲ្យខ្ញុំលើកថាការដែលដឹងដល់ពុទ្ធពធប្រសង់គឺយើងយកជាទីពឹងជាទីរលឹកដើម្បីឲ្យយើងបានប្រតិបត្តិឃើញនៅអរិយសច្ចធម៌ឆ្លងនៅអន់លងអានឹងមួយយ៉ាងឯណាតែអ្នកដែលជុំវិញរបស់យើងហ្នឹងច្រើនណាស់អញ្ចឹងសិតតអ្នកដែលយើងត្រូវធ្វើនៅអំពើល្អដល់បានយល់យល់លោកគ្រូតែសួរថាធ្វើអញ្ចឹងយើងមកដាច់ត្រៃសរណគមមិនដល់ពុទ្ធពធប្រសង់ថាអត់មែនទេអត់មែនទេអត់ដាច់ទេរឿងការដល់នៅត្រៃសរណគមនេះស្វិតណាស់បងអើយងាយដាច់ទេស្វិតណាស់មិនងាយដាច់ទេដាច់លុះត្រាតែបងទៅចូលលទ្ធិដតេយបានដាច់ត្រៃសរណគមអូមកតែចូលទៅក្នុងសាសនាណាមួយដែលមិនមែនជាពុទ្ធសាសនាហើយដូចជាចូលសាសនាចែលឬចូលសាសនាព្រាហ្មណ៍អីឲ្យតែយើងគេដកនឹងគេត្រូវដកសក់យើងមិនដោយកោតែគេដកសក់យើងដោយតបៀតអីហ្នឹងណាគេប្រើកោឯងឲ្យតបានដកមកទៅសៃឈ្មោះតើចូលនៅក្នុងលទ្ធិរបស់គេគឺដាច់ត្រៃសានអកោយល់ហើយបើសិនជានៅក្នុងសាសនាគ្រឹះអីកាលណាបើយើងគ្រាន់តែគេស្ដាប់គេអីទេមិនដាច់ទេតែដល់តែយើងចូលរហូតដល់មុជទឹកងើបឡើងអាមែនហើយដាច់ហើយអាហ្នឹងចូលដាច់ហើយដាច់ស្រីអកោអត់មែនអត់មែនអត់មែនយើងមិនដល់ពុទ្ធអើយយើងមិនដល់ពួកគាត់ជាមិនមែនជាសាសមិនមែនជាលទ្ធិអីទេខាងពុទ្ធសាសអត់ខាងទេវតានេះព្រោះទេវតាទាំងអស់នេះយើងមើលរហូតដល់ព្រះអង្គឲ្យយើងរលឹកទៅជាទេវានុស្សតិផងពីព្រោះអីពីព្រោះអ្នកទាំងអស់នោះក៏ដូចគេបានធ្វើនៅទេវបាននៅជាទេវតាសិតតែគេមាន
គុណធម៌របស់គេបានគេបានជាទេវតាហើយយើងរលឹកនៅធម៌ល្អដែលធ្វើឲ្យគេបានជាទេវតាចា៎យល់ហ្នឹងយើងបូជាអីក៏អត់អីអត់ណាច់អត់ណាច់អីទេអត់អាចអីទេពីព្រោះពីព្រោះទេវតានេះមិនមែនជាលទ្ធិអីចា៎ពីនេះមិនជាអរគុណអរគុណអរគុណហើយហើយម្យ៉ាងទៀតដូចឧទាហរណ៍ឧទាហរណ៍មកថាជប់សិនចាំឆ្លៃមួយមួយអស់សិនឧទាហរណ៍មកថាយើងទេវតាឆ្នាំថ្មីយើងធ្វើរៀបចំអីអីបូជាអីណាតាមប្រពៃណីអីទៅណាអានោះនេះគឺជាការរលឹកដឹងនៅគុណដឹងនៅគុណរបស់ទេវតាហើយដូចជាយើងធ្វើបុណ្យឯណាឯនេះយើងចូលមកក្នុងផ្ទះយើងយើងទំលាប់យើងជូនបុណ្យដល់ទេវតាផ្ទះយើងអនុមោទនីមនុស្សយើងធម្មតាយើងដឹងថាតើណាយើងរាប់អានគេគេរាប់អានយើងកាលណាគេយើងមិនរាប់អានគេគេក៏អត់រាប់អានយើងដែរយល់ហើយផ្ទះយើងថ្ងៃនេះដើមឈើទាំងអស់នេះសុទ្ធតែមានទេវតាអញ្ចឹងទៅយើងមកពីបុណ្យពីទានឯណាអញ្ចឹងទៅយើងជូនបុណ្យដល់ទេវតាទៅអញ្ចឹងគេក៏រាប់អានយើងអញ្ចឹងទៅយល់ហ្នឹងហើយវាអាចចូលរហូតដល់ជាមានព្រំវិហារធម៌ដល់គ្នានឹងគ្នាដូចជាមេត្តាករុណាមុទិតាអីចឹងទៅណានឹងជានឹងគឺជាបុណ្យកុសលដែលជាបុណ្យកុសលដែលរុញច្រាននៅការបដិបត្តិរបស់យើងនឹងកាន់តែមានសម្រស់ថែមទៀតផងល្អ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 នឹងនឹងយើងមើលយើងមើលនេះរឿងព្រះបាទព្រះវេស្សន្តរដែលព្រះអង្គសំបារមីមិនចឹងលើព្រះអង្គសំបារមីគ្រប់ហើយតែពីរឿងនៅក្នុងការបរិច្ចាគ5យ៉ាងព្រះអង្គនៅការបរិច្ចាគកូននៅការបរិច្ចាគនៅភរិយានៅមែនទេអញ្ចឹងព្រះអង្គត្រូវតែមកបំពេញការបរិច្ចាគពីរយ៉ាងនឹងក្នុងពជាជាប្របាទប្រវេសិនដរហើយយើងមើលការដែលប្របាទប្រវេសិនដរនាងមត្រីនិងជាលីនិងទាំងនឹងតនឹងកណ្ហាជីនីអីនឹងទៅនៅក្នុងព្រៃអីភ្នំគិរីបរពតហ្នឹងណានៅភ្នំហ្នឹងយើងមើលនៅទាំងអស់ហ្នឹងបើអត់មានអន្តរាគមពីទេវតាទេរស់នៅដែរស្រួលដែរអូក្លាស៊ីបាត់ដែរមែនទេសិតតែការថែទាំពីរបស់ទេវតាទាំងអស់យល់ទេចាយល់ប៉ណ្ណឹងបានមែនទេនឹងបងប្អូនចង់សួររឿងអីមួយទៀតមែនអឺនេះដែលអាចចាត់ចូលទៅសីលពតប្រាមេសៈតលតើយើងធ្វើអ្វីយើងសំកល់ទាំងវើនឹងគឺជាអរិយមគ្គដើម្បីរួចផុតចាកទុក្ខអ
អានឹងចូលសីលពតដែរដូចជាឧទាហរណ៍ថាយើងធ្វើបុណ្យយើងធ្វើទានណាមួយយើងធ្វើទានណាមួយយើងថាធ្វើទាននេះឯងនឹងបានសម្រេចមគ្គផលដោយអត់មានគិតពីរឿងអរិយមគ្គប្រកបដល់អង្គ8នេះចូលសីលពតមកយល់សីលពតនេះគឺថាយើងធ្វើនៅសិលណាមួយយើងកាន់នៅវត្តណាមួយដែលយើងយល់ថាសិលនោះវត្តនោះធ្វើឲ្យយើងរួចផុតចាកទុក្ខអស់នៅកិលេសនេះចូលនៅសីលពត5អាសាតែប៉ុណ្្នឹងឯងនេះតែប៉ុណ្្នឹងឯងណាណាណាយល់ដូចយើងធ្វើបុណ្យណាមួយយើងអះអាងថាខ្ញុំមកក៏ធ្វើអញ្ចឹងឯងគឺគ្មានធ្វើអីណាទៀតទេធ្វើតែប៉ុណ្្នឹងឯងមកក៏បានសម្រេចមគ្គផលរួចផុតចាកទុក្ខឯងចូលសីលពតយល់ឲ្យតែមិនចូលបដិបទារបស់ព្រះអង្គហើយគឺសិតតែចូលអង្គសិលពតឧទាហរណ៍ថាគេធ្វើពិធីគង់ធាតុគង់អីហើយគេថាធ្វើពិធីគង់ធាតុហ្នឹងធ្វើឲ្យអាយុវែងអីហ្នឹងសាសិលពតអូពីអាយុវែងវាវែងដោយសារគុំធាតុហ្នឹងដែរហើយគេថាអត់មែនវាអត់ហ្នឹងតលតែឲ្យរួចផុតចាកទុក្ខអានឹងបានចូលសីលពតប្រមេសហ្នឹងបងចង់សួរឬអីសុំគោរពគ្រូបាទនន្ទិកោបាននន្ទិកោបាននឹងគាត់មានសម្បត្តិហើយគាត់ចាយអត់បានគាត់ចាយអត់បានដល់ព្រោះគាត់ចង់ទៅផលគាត់និមន្តព្រះសម្មាសម្ពុទ្ធមកព្រះសម្មាសម្ពុទ្ធអត់មកទេនៅពេលហ្នឹងគាត់ដល់ថ្ងៃណាគាត់ទៅគ្រប់ហើយទៅបានយាអានសងគ្រប់ហើយបានអានព្រះអង្គមុនមកហ្នឹងហើយបាទបាទខ្ញុំយល់ថាយើងធ្វើស្មោះថ្ងៃហ្នឹងឃើញយើងធ្វើមិនទាន់បានព្រោះយើងមិនទាន់ចាស់ខ្លាមិនតន់ចាស់ខ្លាតែយើងអាចដឹងបានពិតដោយព្រះសម្មាសម្ពុទ្ធដែរអត់ព្រះអង្គមិនទទួលដោយសារព្រះអង្គដឹងថាញាណរបស់នន្ទិកោបាលមិនតន់ចាស់ខ្លាព្រះអង្គដឹងណាដោយសារព្រះអង្គមានវិជ្ជាតែចំពោះយើងវិញយើងគាន់តែនឹកគិតថាអញប្រហែលជាមិនតាន់គ្រប់ទេអញ្ចឹងអានឹងនឹកគិតសួរថាគ្រប់នឹងមិនគ្រប់យើងដឹងពិតប្រាកដដែរអត់អញ្ចឹងបើសិនតែយើងអត់ដឹងដោយបញ្ញាទេយើងមិនគិតរឿងគ្រប់ទេយើងគិតថាតើយើងអាចប្រតិបត្តិបានដែរអត់ចេះតែប្រឹងប្រែងប្រព្រឹត្តប្រតិបត្តិតើយល់កាលណាយើងគិតទៅមិនតាន់ចាស់ខ្លាខ្ជិលបណ្ដោយមិនធ្វើទេអានឹងអញ្ចឹងវាធ្វើឲ្យយើងអញ្ចឹងណាអ្នកបងអញ្ចឹងរឿងហ្នឹងយើងអត់ដឹងទេយើងអត់មានដឹងចាស់ខ្លាបើចំពោះខ្ញុំវិញខ្ញុំថារាល់ថ្ងៃមកបានជួបព្រះសម្មាសម្ពុទ្ធហ្នឹងគឺពេញហើយយល់ដែលបានយើងមកកើតជាមនុស្សនេះជួបនឹងព្រះសម្មាសម្ពុទ្ធហ្នឹងគឺសម្បត្តិគ្រប់ហើយ
ហើយយើងមករៀនសិក្សាធម៌របស់ព្រះអង្គនោះគឺគ្រប់គ្រាន់ណាស់វានៅតែយើងខំប្រតិបត្តិឲ្យឃើញដោយខ្លួនឯងតែប៉ុណ្ណឹងនៅតែបន្តិចតែប៉ុណ្្នឹងឯងយល់ទេចា៎នឹងហើយអត់មានមកអង្គុយគិតតាមចាស់ខ្លះចាស់ខ្លះទេយើងមិនដឹងទេមានអ្នកខ្លះគិតថាប្រហែលជាខ្ញុំទុហេតកៈបុគ្គលប្រហែលជាខ្ញុំនឹងវាអហេតកៈបុគ្គលហើយបើវាមិនងាយរៀនចេះឯងអើយតឡៃទៅគិតអញ្ចឹងព្រះសម្មាសម្ពុទ្ធបានដឹងយើងវាមិនដែលដឹងអីអញ្ចឹងទេដឹងតែជួបព្រះសម្មាសម្ពុទ្ធយើងគិតទៅពីរឿងខំស្ដាប់ព្រះអង្គហើយនឹងប្រតិបត្តិតាមយល់ទេអញ្ចឹងខ្ញុំឆ្លើយម្ដងហើយព្រោះព្រះអង្គសម្ដែងនេះសម្ដែងទៅលើអ្នកប្រតិបត្តិមិនសម្ដែងទៅលើអ្នកដែលខំពេញអីតិចតួចតិចតួចថាវាមិនតាន់ពេញទេខំប្រឹងទៅមិននិយាយជាមួយនឹងអ្នកអត់ប្រតិបត្តិទេឧបតិហហ្នឹងណាគឺព្រះអង្គសម្ដែងបដោតទៅលើអ្នកប្រតិបត្តិហើយដែលបានមកជួបជាមួយនឹងព្រះអង្គដែលជាបុគ្គលបរិបោយល់ទេអញ្ចឹងនឹងមិនមកនិយាយអំពីរឿងអ្នកដែលអត់ប្រតិបត្តិអីនោះទេមែនទេយល់ទេអញ្ចឹងនឹងប្រតិបត្តិគាត់ចង់បានឆាប់ឃើញគ្រូគាត់បកវិធីសាស្ត្រអីខ្ញុំក៏អត់ប្រាប់គាត់ទៅគេគ្រប់ពីរវិធីទៅមិនបានឈឺហេញគឺថានៅពេលដែលបញ្ញាដែលត្រូវកើតកំណត់នៅសភាវៈបរមត្តដែលធាតមិនដឹងរបស់រូបធម៌ធាតដឹងរបស់នាមធម៌ហ្នឹងនៅពេលហ្នឹងហ្នឹងទិដ្ឋិវាកើតមកយកខ្លួនយើងដើម្បីដឹងទិដ្ឋិវាកើតដើម្បីខ្លួនយើងដើម្បីដឹងហើយខ្លួនយើងដែលដឹងអីខ្លួនគឺទិដ្ឋិហ្នឹងហើយទិដ្ឋិវាជាអកុសលហើយអកុសលវាកើតឡើងអញ្ចឹងចិត្តហ្នឹងជាកុសលអកុសលហើយបើចិត្តជាអកុសលមានបញ្ញាណាស់ទៅឃើញកើតយល់ទេអញ្ចឹងព្រោះវាលវលយើងវាលវាសណាស់រឿងអតិថិសកាយយតិតិនេះយល់ទេអញ្ចឹងយើងតាមបណ្ដាមកបណ្ដាយើងរៀបស្ដាប់យល់ដល់តែអាពេលដែលត្រូវបញ្ញាកើតណាស់ខ្លួនបណ្ដោយអូហ្នឹងចេញព្រឹបតណ្ដើមគេមែនគេតណ្ដើមយើងទេតណ្ដើមគេហ្នឹងតណ្ដើមយួរយើងជាអ្នកដឹងវិញអញ្ចឹងទៅបញ្ញាអីនឹងកើតអីកើតវាទៅជាទិដ្ឋិកើតទៅពេលណាអញ្ចឹងបានខ្ញុំថាប្រហែលជាវាជាប់ស្អីណាមួយហើយសង្កេតមើលទៅហើយបើឃើញជាប់អីកាត់អានឹងទៅរួចខ្លួនដែរអញ្ចឹងទៅណាអីណាថ្ងៃកឥឡូវយើងមើលយើងខំប្រឹងប្រែងរហូតដល់បានរហូតមកដល់វិជ្ជាមានបញ្ញត្តិរហូតដល់បញ្ញាជាអនុមានញាណហើយអនុមានញាណមិនធម្មតាទេណាអនុមានញាណគឺជាញាណមួយដែលយើងបានយល់អំពីប្រអស់របស់ព្រះអង្គត្រឹមត្រូវហើយឃើញទេគ្រាន់តែយើងកលិចទៅចេញទៅពីវិជ្ជាមានបញ្ញត្តិមកវាផុតពីបញ្ញត្តិមកបរមត្តព្រោះបរមត្តវាមិនមែនជាបញ្ញត្តចេញពីបញ្ញត្តមកបរមត្តតែម្ដងយល់
នឹងហើយកលិចតិចតិចមកម៉េចឧទាហរណ៍ដូចយើងជីកកបូនស្គាល់កបូនដែរអត់អាកបូននឹងឥឡូវទឹកឥឡូវយើងមើលថាទឹកខាងមុខនេះធ្លាក់ជ្រោះខាងមុខយល់ទេបើនៅលើកបូនទៅទៅជាមួយនឹងកបូនដែរអញ្ចឹងធ្វើម៉េចក៏នៅលើមានបន្តិចមកផតបារាយចូលទឹកបារាយហើយយើងហែលរោគរស់ជ្រៀងទៅបានមកដែរក៏នៅផ្ដេកខ្លួនបន្តិចណាព្រៃខ្លួនបន្តិចធ្លាក់ចូលទឹកបារាយអាកបូនទៅទៅយើងហែលរោគជ្រៀងបាទអត់យល់ទៀតអត់យល់ទៀតឥឡូវយើងឃើញឥឡូវឧទាហរណ៍មកថាឥឡូវ30ម៉ែត្រឥឡូវ30ម៉ែត្រហ្នឹងធ្លាក់ជ្រោះហើយជ្រោះហ្នឹងជម្រៅប្រហែលជា100ម៉ែត្រអត់ជ្រោះហើយអាទឹកនេះពងយើងនៅលើក្បូនណាក្បូនដើមចេកទៅណាក្បូនដើមចេកថាចេក2ទៅយើងពងដេកស្រួលណាស់ហ្នឹងអូគេប្រាប់ថា30ម៉ែត្រធ្លាក់ជ្រោះហើយយើងគិតថាម៉េចហើយទឹកមិនតន់ធ្លាក់ជ្រោះវាមិនហូរវទេវាហូររឹមរឹមរឹមនឹងយល់ទេចឹងហើយយើងគាត់គេថាមកយើងគាត់ទៅអៀងលបៀលទៅតិចផុតពីចេកបាត់ហើយគល់ចេកអាចេកនោះទៅតាមវាទៅយើងហែលមករស់ជ្រៀងមកប៉ណ្ណឹងយល់ទៀតតែអត់ដឹងនេះគឺខ្ញុំចង់និយាយអំពីថាត្រូវមានយោនិសោមនសិការៈញញបញ្ញាកុំឲ្យទិដ្ឋិវាចាប់យកនៅពេលហ្នឹងជឿកាទិដ្ឋិវាចាប់យកយល់ទេចាបញ្ញាត្រូវឃើញវាទៅជាវាទៅតែខ្លួនត្រូវឃើញតែវិញ្ញាណហ្នឹងអត់ឃើញអេសង្កេតតិចទៅឃើញហើយពីព្រោះផ្លូវហ្នឹងវាមានមកហើយផ្លូវហ្នឹងនោះហ្នឹងយល់បានអូយបើសិនជាភ្លៀងឥឡូវបែរល្អនៅបានយូរលោកពីព្រោះអត់បានទៅប៉ុណ្ណោះអត់បានទៅណាអញ្ចឹងសំដែងធមទៅហើយអរគុណអរគុណលោកគ្រូដូចថាខ្ញុំចេះតែខឹងនៅពេលដែលដៃខ្ញុំគាត់ឈឺដល់ពេលហើយគាត់មួម៉ៅគាត់មួម៉ៅទៅគាត់រៀងជះកំហឹងលើយើងហើយយើងក៏ពេលខ្លះទប់បានពេលខ្លះទប់អត់បានអញ្ចឹងកើតទោសអាលោកគ្រូហើយយើងគួរបដិបត្តិឬលោកគ្រូឲ្យអាវាតយ៉ាងណាចាសូមគោរពជើងខ្លួនឯងនិយាយម្ដងទៀតលោកគ្រូខ្ញុំចង់សួរថាប្តីខ្ញុំគាត់ឈឺហើយគាត់មានទោសច្រើនលើខ្ញុំទាំងសម្ដីអីចឹងលោកគ្រូហើយខ្ញុំពេលខ្លះទប់បានពេលខ្លះគឺទប់អត់បានភាកច្រើនបងលោកគ្រូទប់អត់បាននេះហើយក៏តបតទៅវិញដោយទោសៈដែរអញ្ចឹងហើយក៏ខ្ញុំនឹងគឺចង់ធ្វើយ៉ាងណារំងាប់ចិត្តខ្លួនឯងអត់ឲ្យដោយគាត់អញ្ចឹងណាតែវាអត់តន់ធ្វើបានលោកគ្រូចាសូមសេចក្តីអរគុណអ្នកដែលឈឺអ្នកដែលឈឺនិងអ្នកដែលជាមិនថាប្អូនប្រុសមិនថាប្អូនស្រីទេកាលណាយើងជា
មើលអ្វីអ្វីមិនសូវជាតោះប្រមាណទេយើងជាស្រួលសុខភាពល្អបងអញ្ចឹងខុសត្រូវអីតិចតួចហើយតែតែបើសិនជាឈឺវិញណាអារបស់ដែលមិនគួរតោះវាក៏គឺទៅជាតោះវិញយល់ទេចឹងរបស់ដែលមិនគួរតោះសោះវាទៅជាវាតោះវិញតាមធម្មតាកាលគាត់មិនតន់ឈឺទេគាត់អត់មានសូវអីដែរអញ្ចឹងទេតែដល់ទៅពេលគាត់ឈឺទៅវាមួមម៉ៅក្នុងចិត្តវាចង់ទៅឲ្យជាណោះកាលមួមម៉ៅយើងទៅចិត្តទៅដល់ហ្មងទិដ្ឋភាពមួមម៉ៅគាត់តាំងពីណាពីណីផងសមនឹងយើងជួជាមួយនឹងយើងទៀតរៀងខ្ទាស់តែបន្តិចណាវ៉ាវបាត់យល់ទេចា៎អញ្ចឹងកលែងនឹងបងស្រីទៅយកចិត្តទុកដាក់ថាយើងកុំប្រកាន់ជាមួយនៅអ្នកឈឺខ្លាំងប្រកបជាទៅយើងវាសមនឹងថាវាយើងប្រកាន់ទៅណាអញ្ចឹងទៅតែអានឹងខ្ញុំគាត់ឲ្យសម្រួលទីថារឿងអ្នកឈឺអាវ័យដែលវាមិនគួរតោះក៏តោះដែរអញ្ចឹងយើងអត់ធ្មត់តិចទៅដល់តោះនឹងហើយម្យ៉ាងទៀតម្យ៉ាងទៀតនៅពេលដែលប្អូនខឹងតបតគាត់ទៅវិញអញ្ចឹងទៅគាត់កាន់តែមិនទុកចិត្តខ្លួនឯងកាន់តែខ្លាំងគាត់ធ្វើឲ្យគាត់ត្រេះរិះកាន់តែខ្លាំងឡើងខ្លាំងឡើងរហូតដល់រឿងដែលវាមិនមែនក៏ថាមែនដែរអានឹងគោះអានឹងរឿងកាន់តែធ្ងន់ទៅថែមទៀតហើយយល់ទេញ៉ាអានឹងគឺយើងត្រូវគិតអញ្ចឹងអនុគ្រោះអញ្ចឹងអញ្ចឹងវាត្រូវតែប្អូនហ្នឹងអត់សុខគាត់ចិត្តឲ្យធ្ងន់តិចតើបើគាត់វាខឹងទេក៏យើងសម្របសម្រួលអញ្ចឹងតើហើយបើសិនជាប្អូនសម្របសម្រួលមិនបានទេវាខឹងអញ្ចឹងយើងប្អូនត្រូវគិតថាត្រូវគិតថាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងអំពីមគ្គទ្រង់សម្ដែងអំពីផលទ្រង់សម្ដែងអំពីព្រះនិព្វានព្រះអង្គទ្រង់សម្ដែងអំពីគុណរបស់ព្រះអង្គព្រះអង្គទ្រង់សម្ដែងគុណរបស់ព្រះធម៌ព្រះអង្គទ្រង់សម្ដែងគុណរបស់ព្រះសង្ឃនេះមកអំពីសេចក្តីក្រោធនេះឯងបានជាព្រះអង្គទ្រង់លើកអំពីគុណរបស់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយនឹងការដែលមានមេត្តានេះឯងអញ្ចឹងបងគិតអញ្ចឹងទៅមកអញ្ចឹងយល់ទេអញ្ចឹងអញ្ចឹងយើងកុំទៅខឹងជាមួយនឹងគាត់យើងទៅនឹកគុណមហោពីសភាពមានយ៉ាងអញ្ចឹងតើបានជាព្រះអង្គមានគុណដូចយ៉ាងក្រៃលែងយល់ទេអញ្ចឹងដែលកប់បីព្រៀនប្រដៅឲ្យអាត្មាអញរងងាប់នៅសេចក្តីក្រោលយល់ហើយនឹងដឹកនាំឲ្យអាត្មាអញទៅកាន់ព្រះនិព្វានដែលសេចក្តីក្រោលនោះរលត់អាស្រ័យព្រះនិព្វានយល់ហ្នឹងគិតតាមពធក៏ដូចគ្នាអញ្ចឹងដែរទៅដោយសារសេចក្តីក្រោលមានយ៉ាងនេះទេតាទាំងអ្នកដតីក៏បានក្រោលខ្លួនអាត្មាអញក៏បានក្រោល
អញ្ចឹងបានជាព្រះអង្គទ្រង់សម្ដែងនៅព្រះធម៌ដែលជានៃយានិកធម៌ដើម្បីលះបង់នៅសេចក្តីក្រោតនោះហើយមានផ្លូវទៅកាន់ព្រះនិព្វានគិតអញ្ចឹងទៅវិញទៅគិតនៅក្នុងគុណរបស់ព្រះសង្ឃដោយសារលោកនេះមានសេចក្តីក្រោតយ៉ាងនឹងឯងបានជាសង្សាវៈនៃព្រះដ៏មានប្រភពព្រះអង្គខំព្យាយាមប្រតិបត្តិតាមពាក្យពៀនបដៅរបស់ព្រះដ៏មានប្រភពរហូតដល់លោកបានជាព្រះអរិយបុគ្គលរហូតដល់ជាប្រក័យដាស្របដែលបានដល់នៅព្រះនិព្វានមិនមានសេចក្តីក្រោតនោះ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 យល់គិតអញ្ចឹងទៅចិត្តបូនឯងប្រកបជាស្រាស្រាស្រាក្នុងការបទុះជាមួយនឹងគាត់ហ្នឹងឯងដោយសារយើងយកចិត្តមកដាក់នៅក្នុងគុណរបស់ពុទ្ធគុណរបស់ព្រះធម៌គុណរបស់ព្រះសង្ឃហើយនឹងគុណរបស់ព្រះនេនៅពីយល់បាននេះអញ្ចឹងនឹងរៀនរៀនអញ្ចឹងហើយនឹងមួយយ៉ាងទៀតមួយយ៉ាងទៀតការខឹងនេះការខឹងអ្នកដតីនេះតើអ្នកដតីទទួលពីខឹងរបស់យើងយ៉ាងម៉េចបានម៉េចពេលដែលយើងខឹងអ្នកដតីតើអ្នកដតីនោះបានទទួលពីខឹងរបស់យើងដែរអត់អញ្ចឹងចំពោះយើងខឹងវិញយើងខឹងអ្នកដតីយើងបានទទួលអ្វីពីខឹងរបស់យើងនឹងដែរមែនដែលយើងខឹងអ្នកដតីតើយើងបានទទួលអំពីខឹងរបស់យើងនឹងដែរអត់ទទួលបានអីហើយអកុសលនឹងជាអកុសលយ៉ាងម៉េចល្អព្រះអង្គធ្វើឧទាហរណ៍ថាដែលយើងខឹងអ្នកដតីព្រះអង្គទ្រង់សម្ដែងមកដូចជាបុគ្គលចាប់ដុំដែកក្តៅដូចភ្លើងគប់អ្នកដតីយ៉ាងឯងគប់គេត្រូវឬអត់យ៉ាងម៉េចវាលលាដៃខ្លួនឯងមកតែវាមានតែអត់បានគប់អីគេទេយល់អញ្ចឹងកណ្ណាដែលយើងកំពុងខឹងហ្នឹងគឺយើងកំពុងតែដុតចិត្តយើងទេអត់មែនដុតចិត្តគេទេដុតចិត្តយើងគេថាថាអកុសលហ្នឹងគឺយើងកំពុងតែដុតចិត្តរបស់យើងទេឲ្យក្តៅក្រហាយឃើញទេដូចយកដៃទៅចាប់ដុំដៃក្តៅក្រហមដោយភ្លើងហ្នឹងគប់អ្នកដោដន្តីចឹងឯងយល់បានហ្នឹងហើយអញ្ចឹងត្រូវរំងាប់អញ្ចឹងតើហើយនៅមួយយ៉ាងទៀតមួយយ៉ាងទៀតកាលណាយើងចេះតែខឹងតបទៅពីវិរិយអត់ចេះចប់ពីវិរិយណាបងអូអត់ចប់ទេពីមានពីទៅជាមួយនឹងគ្នានឹងទៅទៀតជាតិណាណាបើសិនជាអត់បានដែលអត់បានឃើញអត់បានជួបគ្នាទេមិនអីទេលោតបានទៅជួបអាជាតិណាណាមួយ100ជាតិអីទៀតទៅបើលោតបានជួបអូនអើយ
មានតែញ៉ាំងនៅសេចក្តីវិនិច្ឆ័យដល់គ្នានឹងគ្នាពីណាចឹងគួរតែខ្លាចព្រះអង្គទ្រង់សំដែងហើយតិសោតិសាំងយន្តังកយិរាវេរីវេបនៈវេរណังមិឆាបនិហេតังចិត្តังបបយោនិងតតោករេព្រះអង្គទ្រង់សំដែងថាចៅកលេចមើលឃើញចៅផងគ្នាអ្នកមាន2រមែងកលេចឃើញអ្នកមាន2ផងគ្នាតែងតែញ៉ាំងនៅសេចក្តីវិនិច្ឆ័យដល់គ្នានឹងគ្នាតែចំណែកឯចិត្តរបស់យើងដែលតម្កល់ខុសហើយមានន័យថាញ៉ាំងសេចក្តីវិនិច្ឆ័យនឹងអាក្រក់ក្រៃលែងជាងសេចក្តីវិនិច្ឆ័យនោះទៅទៀតអញ្ចឹងបងឃើញមើលឃើញថាគណៈដែលកំពុងខឹងនឹងគឺយើងវិនិច្ឆ័យសម្បើមណាស់យល់ទេអញ្ចឹងណាយើងអញ្ចឹងយើងរៀនទៅយើងរៀនមកអញ្ចឹងទៅរៀនអប់រំទៅតាមពុទ្ធសាសនាដែលព្រះអង្គដឹកនាំអញ្ចឹងទៅធ្វើសភាពរៀបសារទៅហើយជួនកាលដល់ទៅប្អូនមានអំណត់អត់ធន់អំណត់អត់ធន់ណាអំណត់អត់ធន់មិនខឹងស្លូតបូតថាយ៉ាងណាខាយ៉ាងណីក៏យើងនៅតែធម្មតាបម្រើគាត់តែគាត់ធម្មតាអញ្ចឹងទៅជួនកាលធ្វើឲ្យគាត់ដឹងខ្លួនយល់លីអញ្ចឹងគាត់ដឹងខ្លួនគាត់កែប្រែថាអឺខឹងមិនក៏គេគាត់គេក៏កណ្ដៅតែគោរពយើងខ្លួនឯងអញ្ចឹងអញ្ចឹងទៅអាចកែប្រែអូរឿងពីវិរិយនេះតលតែមកប្រតិបត្តិដើម្បីឲ្យបាននៅអរិយបុគ្គលបានដាច់ពីវិរិយបាបើនៅជាពធជួននៅតែអញ្ចឹងនឹងអត់ដាច់ទេតលតែប្រតិបត្តិមានពុទ្ធសាសនាដែលបងគិតតែប៉ុណ្ណេះដោះស្រាយបានតែមកប្រតិបត្តិតាមបដិបទារបស់ព្រះអង្គទៅកាន់ព្រះនិព្វានមានតែប៉ុណ្្នឹងឯងបើដោះស្រាយតាមរយៈដតេដតេវាគ្រាន់តែមកខ្ញាក់មកខ្ញាក់មកខ្ញាក់តិចតិចវាត្រឡប់មកវិញតែព្រះអង្គដោះស្រាយឲ្យយើងគឺដោះស្រាយដើម្បីកោះរំលើងឫសអញ្ចឹងអត់មានត្រឡប់មកវិញបានទេណាណ៎ទេបងនឹងគឺចាអញ្ចឹងបងប្អូនគិតថាបើសិនជាមានពាក្យប្រការណាមួយប្រការណាមួយមកអូនរៀងខន្តីអំណត់អត់ធន់ពុទ្ធសាសនាជាសាសនាខន្តីអ្នកណាអត់មានអំណត់អត់ធន់ទេពុទ្ធសាសនាប្រពិតបដិបទាក្នុងពុទ្ធសាសនាទៅអរុយឯងពីព្រោះអីហេតុអីបានជាព្រះអង្គត្រូវឲ្យយើងមានខន្តីពីព្រោះយើងនេះកន្លងមកហើយម្នាក់ណានិយាយពីរឿងធ្វើបន់យើងកុំនិយាយអានោះវាធ្វើបន់ហើយមែនអត់
និយាយពីរឿងធ្វើបាបច្រើនក៏តិចហើយពេលដែលបាបវាឲ្យមកជួបទទួលផលដែរដែរស្រួលដែរគឺមិនស្រួលទេអញ្ចឹងត្រូវតែមានអំណត់អត់ធន់ដែលវល់តែពីរឿងឲ្យវាស្រួលជាមួយនឹងពេលដែលវាបាបឲ្យផលមួយដងម្ដងយើងរវល់តែប្រាថ្នាទៅរកតែល្អរកតែស្រួលរកតែសំណុកទេមកពិតប្រព្រឹត្តមច្ចយៈធម៌អត់ចេញទេយល់ទេចាត្រូវមានអំណត់អត់ធន់អញ្ចឹងការអំណត់អត់ធន់នៅក្នុងពុទ្ធសាសនានេះរហូតដល់ព្រះអង្គសម្ដែងរហូតដល់ជំរឿនដែលយើងអាចមិនធ្វើបានអាយើងអាចមិននឹងតែមិនអាចធ្វើបានព្រះអង្គសម្ដែងថាមនីភិក្ខុទាំងឡាយបើចោលយរណាមានដៃទាំងសងខាងអាអវយវៈរបស់អ្នកខណៈនោះបើសិនជាអ្នកមានចិត្តប្រទូសជាមួយនឹងចៅកណ្ដាចិត្តប្រទូសបានទៅបានទៅវៃធាក់ដំអីគេទេគាត់តែមានចិត្តប្រទូសជាមួយនឹងចៅដែលអាអវយវៈណាអ្នកទាំងឡាយឈ្មោះថាមិនគោរពពាក្យព្រានប្រដៅរបស់ព្រះសាស្តាឃើញទេពុទ្ធសាសនាសំដែងរហូតដល់ប្រពន្ធហ្នឹងហើយយើងរកថ្ងៃវាមិនមែនបានរហូតដល់គេអាណាណាអូនឹងទីងទួយអញ្ចឹងយើងរៀនអំណត់អត់ធន់អូចិត្តនឹងប្របាក់អប់រំក៏ប៉ុន្តែទោះជាលំបាកណាគង់នឹងមានគេអប់រំបានមែនទេគង់នឹងមានគេអប់រំបានប្របាក់មែនក៏ប៉ុន្តែមានគេអប់រំបានដែរតាយើងមើលអ្នកខ្លះធ្វើចៅរួចវិចៅអរិយបុគ្គលមែនយ៉ាងអង្គុលីមេសឡាប់គេរួចវិសឡាប់ព្រះរហន្តមែននេះសត្វអាចធ្វើបានទាំងអស់ហើយយើងវាមិនមែនរហូតដល់អាក្រក់ដល់ប៉ុណ្ណឹងទេមែនទេអញ្ចឹងយើងអាចធ្វើបានអ្វីអ្វីព្រះអង្គទ្រង់ត្រាស់សម្ដែងប្រាប់យើងសិតតែព្រះអង្គដឹងតែយើងធ្វើបានណាគាត់បានព្រះអង្គសម្ដែងប្រាប់ណាគឺយើងរៀនតែយើងហាត់តែចំណេញទាំងគុណធម៌បានផងទាំងចំណេញផ្នែកខាងកុសលចិត្តរបស់យើងផងហើយនឹងឈ្មោះថាយើងដើរតាមផ្លូវពាក្យពៀនបដៅរបស់ព្រះអង្គទៀតលោកតែចេះមកខាងប្រតិបត្តិតាមផ្លូវនេះទៀតអូអានឹងល្អមែនតើណាឥឡូវឧទាហរណ៍មកថាខ្ញុំលើកឧទាហរណ៍ជួនកាលនិយាយធေါ်ត្រង់ទៅស្ដាប់ទៅបាននិយាយឧទាហរណ៍ហ្នឹងហើយឥឡូវឧទាហរណ៍មកថាឥឡូវបងអូនឈ្មោះអីស្ថានីនៅត្បូងឃ្មុំហ៎នៅភ្នំពេញទេអូនៅភ្នំពេញឥឡូវហ្នឹងស្ថានីឯងឥឡូវហ្នឹងទាំងប្តីទាំងកូនទាំងអស់បានទទួលសម្បត្តិមកអំពីសហរដ្ឋអាមេរិកថាមានទៅអាចសិតទៅរស់នៅប្រទេសអាមេរិកហើយរត់គេចិញ្ចឹមបានដោយស្រួលលើគេមានសម្បត្តិហ្នឹងឲ្យមកណាដល់ឃើញចឹងអមអតើអ
អញ្ចឹងអញ្ចឹងជាមួយនឹងស្វាមីជាមួយនឹងកូនសម្រេចថាទៅហ្នឹងមែនហ៎អាហ្នឹងហើយគេទូតគេប្រាប់មកថាអ្នកឯងត្រូវទទួលវីសាពីថ្ងៃនេះពីថ្ងៃនេះក្នុងរយៈកាលប្រហែលខែប្រហែលខែដែលយើងទៅបើផុតកំណត់នឹងទេអាហ្នឹងទុកជាអាសាបងឯណាហ្នឹងអញ្ចឹងយើងរៀបចំទៅហើយមែនចា៎ដល់តែយើងត្រូវរៀបចំទៅឡើងយន្តហោះទៅលើទៅប្រទេសអាមេរិកអញ្ចឹងស្ថានីយ៍ឯងអាពីងមួយដែលនៅគៀនផ្ទះហ្នឹងបើគេសុំឲ្យដែរអញ្ចឹងហ្នឹងល្អហ្នឹងហ៎ល្អហ្នឹងមែនទេព្រោះបើសិនជាគេសុំហើយយើងមិនឲ្យគង់តែយើងចោលយល់ទេយ៉ាងយល់អើចុះអើចុះអ្នកមួយដែលថ្ងៃមុនដែលឆ្លោះជាមួយនឹងយើងយើងអង្គុយឆ្លោះគេសិនចាំតើអាមេរិកឲ្យរួចឲ្យរួចឬក៏ទៅឬទៅមិនបាច់លេងឆ្លោះណាយល់យល់បានណែអ្នកដែលមានដំណើរប្រតិបត្តិតាមផ្លូវរបស់ព្រះអង្គរាល់ថ្ងៃទៅកាន់ព្រះនិព្វាននេះយើងលែងលវលជាមួយនឹងអ្នកដតីថាមិនឲ្យគុណអើយអ្នកណាគេជេរមិនក៏ជេរទៅគេជួយគ្មានរវល់នៅមកចាំជួឈ្នះយកចាញ់អីបើយើងទៅហើយយល់ទេចឹងអេខ្ញុំនិយាយនេះក្នុងសមត្ថកម្មយើងបានទៅអានេះដែលបានទៅអានឹងរឿងអ្នកដែលបានទៅនេះខ្ញុំនិយាយចំពោះអ្នកដែលបានទៅខ្ញុំនិយាយអំពីអ្នកដែលអ្នកប្រទេបាទមានដំណើរទៅកាន់ព្រះនិព្វានតើបើបានផ្លូវព្រះនិព្វានហើយធ្វើដំណើរទៅហើយអង្គុយឈប់សិនចាំឆ្លោះនេះរួចសិនបានទៅឬក៏យ៉ាងម៉េចអត់ទេយល់ទេមែនគឺអត់រវល់ទេមែនទេមានតែអណិតផងមានតែអណិតផងពីព្រោះយើងបានទៅហើយនឹងហ្នឹងតាមប្រតិបត្តិដើម្បីយល់អញ្ចឹងយើងយល់កិច្ចប្រតិបត្តិអញ្ចឹងដល់ថ្ងៃយើងមកជួបនៅព្រះសម្មាសម្ពុទ្ធយើងបានផ្លូវរបស់ព្រះអង្គទៅកាន់ព្រះនិព្វានហើយយើងអត់មានមកត្រូវមកការយល់ឈ្នះយល់ចាញ់ជាមួយអ្នកណាអ្នកណីទេយើងគិតទៅរឿងថាដល់ព្រះនិព្វានហើយឬនៅយើងគិតទៅប៉ុណ្ណឹងយល់លែងចឹងហើយយើងគ្មានត្រូវថាអូវាកំណាញ់ចេះកំណាញ់ចុះអីទេកាលណាដែលយើងគួរធ្វើក៏ធ្វើទៅកាលណាយើងឲ្យទៀងក៏ឲ្យទៅយល់លែងយើងធ្វើព្រោះទោះជាយើងមិនធ្វើក៏គង់តែយើងចោលដល់ដែរយល់អ្នកដែលមានដំណើរទៅកាន់ពេលនេះពៀនណាកាលណាបើយើងមិនធ្វើទេគង់តែយើងចោលដល់ដែរដូចជានុនតកោបាលចឹងសម្បត្តិគាត់នៅក្នុងដីចឹងសន្ធឹកសន្ធោឥឡូវហ្នឹងគាត់ឲ្យហ៊ានយកដកទៅយកលើកមកបើថាបាសម្បត្តិគាត់មកទាំងអស់មកណាចាក់កំនួតមាសប្រាក់របស់គាត់មនុស្សឈូពីប្រមខាងទៅម្ខាងមើលអត់ឃើញទេមើលអត់ឃើញគ្នាទេសម្បាបណាស់នឹងក៏ប៉ុន្តែគាត់អត់នេះទេហើយគាត់ថាទៅបន្តិចទៀតគាត់ងាប់ទៅរបស់ហ្នឹងលែងជារបស់
វាមិនតាមតើឲ្យយើងទៅដល់ជាតិក្រោយទេមែនទេអញ្ចឹងក៏ត្រូវយួរសម្បត្តិនឹងឯងយកមកធ្វើចង្ហាន់ប្រគេនព្រះសម្មាសម្ពុទ្ធដល់ភិក្ខុសង្ឃយល់ដើម្បីមកទទួលលោកកតរសម្មសម្បត្តិដែលក៏អត់ដឹងខ្លួនផងដល់បានអញ្ចឹងបើកាន់តែរឿងនឹងវាស្មុគស្មាញចំពោះជីវិតបងស្រីនឹងកាន់តែខ្លាំងគឺយើងកាន់តែរត់រោផ្លូវរបស់ព្រះអង្គកាន់តែឲ្យរហ័សខាងនឹងយើងរត់ចេញយល់ទេអញ្ចឹងនឹងសេចក្តីដោះស្រាយអូលោកគ្រូប៉ុណ្ណឹងស្រាប់ហើយអញ្ចឹងអរគុណលោកគ្រូអរគុណនឹងដល់ថ្ងៃនឹងហើយកុំឲ្យគេគប់ភ្លើងមកយើងចាប់ភ្លើងណាស់នឹងល្អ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 នឹងហើយល្អនឹងមានសំណួរអីទៀតអញ្ចឹងសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរតព្រមទាំងសូមគោរពលោកគ្រូនិងលោកគ្រូលេនទៀតអាខ្ញុំសូមសួរថាមានសំណួរព្រះវិន័យគេថាមានកូននឹងឬថាបកុលនឹងក្តៅគាត់ជីកអណ្ដៅអញ្ចឹងណាលោកគ្រូជីកអណ្ដៅនឹងឲ្យគាត់តាំងចិត្តថាសัตว์ណាមួយឬក៏អ្នកណាមកមួយបើសិនជាមកចុកលងនៅក្នុងអណ្ដៅនឹងស្លាប់ក៏ស្លាប់ចុះតែគាត់ក្រោយមកដូចជា4 10ឆ្នាំក្រោយអញ្ចឹងគាត់ក៏ស្លាប់ទៅអ្នកជីកនឹងលោកគ្រូតែដល់ពេលបន្ទាប់មកទៀតគឺឪពុកម្ដាយរបស់គាត់អ្នករឿងឪពុកឬក៏ម្ដាយម្នាក់អញ្ចឹងណាមកស្លាប់នៅក្នុងនឹងព្រោះអណ្ដៅនឹងគាត់អត់បានលុបទេអញ្ចឹងលោកគ្រូតែក្នុងនឹងទៅជាអនន្តរិយកម្មដែរឬក៏យ៉ាងម៉េចលោកគ្រូតែគាត់ស្លាប់បាត់ហើយអ្នកជីកនឹងលោកគ្រូចាចាមានទំនួលមានប៉ុណ្ណឹងសូមអរគុណលោកគ្រូអរគុណបងអឺចំពោះរឿងអ្នកដែលធ្វើកម្មនៅក្នុងលោកនេះតាមដែលបងលើកយកមកហ្នឹងណាបងហើយគាត់ក៏ស្លាប់ទៅអញ្ចឹងការដែលគាត់ជីកដដែលសម្លាប់សត្វនេះសម្លាប់ជាសាធារណៈអញ្ចឹងកាលណាសម្លាប់ជាសាធារណៈយ៉ាងហ្នឹងអញ្ចឹងគាត់នឹងប្រកបជាមានមេត្តាបិតាស្លាប់ដដែលគាត់ជីកហ្នឹងណាគឺប្រកបជាមានគាត់តែកាលគាត់នៅរស់គាត់មិនតាន់ស្លាប់ទេអត់គាត់នៅរស់អត់តាន់មានម្ដាយធ្លាក់ទេហ្នឹងហើយបាទបាទគាត់ស្លាប់ហើយតែកម្មនឹងប្រកបជាមានម្ដាយស្លាប់ដែលគាត់ជីកណៅដែរណាអញ្ចឹងគាត់ស្លាប់ទៅកាន់នៅរស់ចុះបាទបើពេលគាត់ស្លាប់ចុះទៅពេលនេះទៅគាត់ទៅប្រទេសសុភិជាមនុស្សអីសិនចឹងព្រោះពេលហ្នឹងទៅចាំម្ដាយគាត់ស្លាប់ផងអត់ទៅទេអត់ទៅទេអត់ពីព្រោះកម្មដែលបានធ្វើនឹងទោះជាឥឡូវដែលគាត់នៅរស់ម្ដាយមិនតាន់ស្លាប់មែនតែកម្មដែលគាត់ធ្វើនឹងគឺឈ្មោះសម្លាប់ម្ដាយបាត់ទៅហើយត្រូវហើយត្រូវហើយតែបើសិនជាគាត់ស្លាប់ហើយគាត់ទៅបដិសន្ធិជាមនុស្សអញ្ចឹងលោកគ្រូអត់ទៅទេអត់ទៅជាមនុស្សទេបេដែលបុគ្គលដែលជីកស្លាប់ហ្នឹងមានន័យធម្មតាគាត់ស្លាប់ទេត្រូវហើយបងត្រូវហើយ
តែកម្មដែលគាត់ធ្វើនឹងវាសម្ដេចជាអនន្តរយកម្មរួចបាត់ហើយបានជាថ្ងៃក្រោយមកមានម្ដាយស្លាប់អនន្តរយកម្មរបស់គាត់ជីកនៅនឹងគឺកម្មនឹងចេតនាគាត់សម្លាប់នឹងមានម្ដាយស្លាប់បាត់ហើយគាត់តែម្ដាយវាមិនតន់ស្លាប់តែប៉ុណ្ណាតែកម្មដែលគាត់កំពុងតែជីកនឹងវាសម្រេចជាអនន្តរយកម្មបាត់ព្រួយបាត់ហើយបាទបាទពីព្រោះមានម្ដាយត្រូវស្លាប់អញ្ចឹងបាទអញ្ចឹងគាត់ស្លាប់នេះទៅអត់មានទៅរស់មនុស្សទេមានតែទៅកណ្ដរៈតែបញ្ញាម្យ៉ាងតែប៉ុណ្ណាគាត់អត់មានចេតនានឹងសម្លាប់បានអត់មានចេតនាហ្មិចបើស្លាប់អ្នកណាក៏ស្លាប់ទៅជាសាធារណៈអានឹងអត់អីនឹងអត់អីមកចំពោះអ្នកណាណាជិះចម្លើយសម្រាប់ចៅអញ្ចឹងអាចត្រូវទេចៅនឹងនឹងនឹងអត់អីទេនេះក៏ជាសាធិរតៈអញ្ចឹងអាចេតនានឹងជាចេតនាអនន្តរយកម្មរួចបាត់ហើយដែលគាត់តាំងថាស្លាប់ណាងាប់តាស្លាប់ណាស្លាប់ទៅប៉ុណ្ណឹងវាទៅជាអនន្តរយកម្មថ្ងៃក្រោយមកប្រកបជាមានម្ដាយស្លាប់ហើយយល់ទេចាហ្នឹងហើយហើយបើសិនជាគាត់តាំងចិត្តទៅស្លាប់ឯណាស្លាប់ទៅតែទោះជាគាត់ស្លាប់ទៅក៏អត់មានម្ដាយលោកពុកស្លាប់ដែរក៏អត់ត្រូវអនន្តរយកម្មដែរអត់ទេដល់ណាគឺថាគាត់មានចេតនាមួយសាធារណៈស្លាប់ឯណាក៏ស្លាប់ទៅតែអត់មានម្ដាយលោកពុកស្លាប់ទេអញ្ចឹងម្ដាយលោកពុកក៏ស្លាប់ទៅណាហេផ្សេងផ្សេងទៅនឹងចេតនាហ្នឹងក៏អត់ជាចេតនានៅក្នុងអនន្តរយកម្មដែរយល់ទេចាតែបើសិនលើកដូចប្អូនទៅថ្ងៃមុខថ្ងៃក្រោយគឺមានម្ដាយក៏ស្លាប់អចេតនានឹងវាសម្រេចរួចបាត់ហើយតែអ្នកស្លាប់វាមិនតន់មកដល់តែប៉ុណ្្នឹងឯងអ្នកស្លាប់ម្ដាយនឹងវាមិនតន់មកដល់ក៏តែចេតនានឹងជាអនន្តរិយកម្មម្ដាយអត់អាចមកកើតជាមនុស្សបានទេគឺទៅនរកបាត់ហើយទៅនរកដោយសារតកម្មដែលថាជីករំដៅនឹងអនន្តរិយកម្មស្លាប់ទៅនឹងឯងទៅម្ដាយឬក៏ពុកក៏ស្លាប់ទីនឹងឯងព្រោះចេតនានឹងកម្មនឹងវាសម្រេចថាជាអនន្តរយកម្មរួចបាត់ហើយតែម្ដាយវាមិនតន់ស្លាប់មុខក៏ស្លាប់ហើយម្ដាយនោះយល់ទេចាតែបើសិនតែគាត់តាំងចេតនាអញ្ចឹងក៏ប៉ុន្តែម្ដាយអត់មានស្លាប់ឪពុកអត់មានស្លាប់ទេអញ្ចឹងចេតនានឹងអត់ជាចេតនាអនន្តរយកម្មទេព្រោះវាអត់មានម្ដាយឪពុកស្លាប់សូម្បីតែគាត់តាំងជាសាធារណៈនឹងក៏ដែរយល់ទេចាយល់ទេចាណាណាចាលោកគ្រូសុំទៀតកន្លែងចាសុំបន្តិចទៀតលោកគ្រូត្រង់កន្លែងហ្នឹងដែរឧទាហរណ៍ភាកច្រើនទូទៅហ្នឹងរឿងឪពុកម្ដាយជួសរោមលោកគ្រូដាក់អុកស៊ីសែនហ្នឹងបើសិនជាដឹងទៅដោះអុកស៊ីសែនហើយដឹងទៅដោះអុកស៊ីសែនហើយស្លាប់តែយើងត្រូវអនន្តរយកម្មឬក៏អត់លោកគ្រូបើសិនចិត្តយើងអត់ចង់ឲ្យគាត់ស្លាប់ទេប៉ុន្តែដឹងទៅដោះស្លាប់ចាលោកគ្រូសុំអញ្ជើញអើយតើយើងដឹង
ឲ្យតែយើងដឹងថាដកគាត់ស្លាប់ហើយក៏យើងដកអញ្ចឹងទៅគាត់ក៏ស្លាប់ដូចអញ្ចឹងមែនយើងផ្ដោតទៅលើជីវិតណាជីវិតនឹងស្លាប់ជាម្ដាយលពុកត្រូវអនន្តរយេកាគឺបើសិនជាពេតដកមិនប្រាប់យើងអីអត់អីទេគាត់ពេតសួរជាថាដកក៏ស្លាប់ហើយតែបើຕົកទៅទៀតក៏អត់រស់ដែរអញ្ចឹងដកហ្មងទៅយើងអូខេយើងព្រមត្រូវអនន្តរយេកាពីព្រោះយើងពងជីវិតណាជីវិតនឹងឯងត្រូវស្លាប់ជាម្ដាយជាលពុកទុកទីយើងនឹងអត់ចង់ណាអេណាស់មែនជាមិនចង់អីគឺយើងព្រមមកហើយបាទអានេះពាក្យនឹងវាព្រមយើងព្រមជាមួយនឹងពេទ្យអត់ដឹងអត់លើបើយើងអត់ដឹងអត់លើអត់អីទេតាមពេទ្យអត់អីព្រមតាមពេទ្យហ្នឹងហើយហ្នឹងពេទ្យមានដកអត់អីស្រួលអូអត់អីទេអត់អីទេបាទគាត់ទៅពេទ្យគាត់ទៅកម្មបាក់ត្រង់ពេកគាត់ទៅឈឺបាក់ខ្ញុំគាត់ដំបងឲ្យយើងដកទៅដើម្បីគាត់ឆាប់ស្ងាត់គាត់សុំយើងវិញយើងដកបើរឿងចំពោះគាត់វិញអានឹងជារឿងគាត់ដូចជានៅប្រទេសខាងក្រៅគេស្ដាប់ធម៌ទៅយល់ច្រើនគាត់ប្រាប់ពេទ្យថាខ្ញុំមិនបាច់បតោងមិនបាច់ភ្ជួរអីអីទេមិនបាច់បន្ថែមបន្ថយថ្នាំអីទេខ្ញុំដំណើរប៉ុណ្ណានៅឲ្យប៉ុណ្ណឹងអញ្ចឹងទៅអញ្ចឹងបន្ទុកយើងមួយនេះគេបិទផ្លាកក្ហមមួយថាយើងសម្រេចថាយើងស្លាប់ខ្លួនយើងហើយអាហ្នឹងកូនចៅអត់អីទេព្រោះអ្នកជំងឺសម្រេចដោយខ្លួនឯងយល់ទេចាសម្រេចជាមួយពេទ្យហ្នឹងហើយសម្រេចជាមួយពេទ្យគាត់ខ្លាចវាត្រូវជាមួយវាត្រូវអនន្តរយកម្មដល់កូនគាត់អញ្ចឹងគាត់សម្រេចអញ្ចឹងតើអេមិនដែលយើងព្រមទេវាអោះហ្នឹងហើយបើសិនជាពេទ្យហ្នឹងគេថាគេត្រូវបង្ខំឲ្យយើងសញ្ញេយល់ព្រមដើម្បីកុំឲ្យបន្តទៀតក៏វាមិនបានរស់អីតទៀតដែរអាចជាបានទេណាហើយយើងក៏សម្រេចទៅតាមពេទ្យដកឲ្យគណៈដកទៅគឺស្លាប់ហើយអាហ្នឹងគឺត្រូវអនន្តយកម្មព្រោះយើងព្រមយើងទៅតាមពេទ្យគណៈយើងហ្គងមានបើជាបាត់ត្រូវអនន្តកម្មយើងនឹងណាណាវាតលកាត់តលកាត់អ្នកសម្ដែងដោយខ្លួនឯងណាលោកបងសម្ងាត់ជាមួយពេទ្យយើងអត់នឹងឯងសម្រាប់ជាមួយពេទ្យនឹងឯងអញ្ចឹងអត់មានអីទេចាអញ្ចឹងសូមបន្តសំណួរមិញបន្តិចទៀតថាប្រសិនបើជាឪពុកម្ដាយឪពុកទាំងសងឪពុកហើយនឹងកូននឹងជាទាហានលោកគ្រូតែដូចថានៅខាងមកខាងពីគ្នាអញ្ចឹងណាស្រាប់តែពេលប្រយុទ្ធហ្នឹងកូនហ្នឹងដែលបាញ់សម្លាប់ត្រូវឪពុកបង្ការរបស់ខ្លួនតែអត់កូនហ្នឹងអត់ដឹងថាជាឪពុកអីលោកគ្រូចុះត្រង់ហ្នឹងជាអនន្តរយកម្មដែរទេលោកគ្រូព្រោះចេតនាហ្នឹងដូចថាធម្មតាអ្នកប្រយុទ្ធត្រូវសួរសងខាងរៀងខ្លួនអញ្ចឹងលោកគ្រូចាចាអញ្ចឹងចេតនាត្រូវសម្លាប់អញ្ចឹងណាហើយចំណែកមួយទៀតលោកគ្រូចេតនាដូចថាកូននឹងដូចជាទាហានយ៉ាងដែរតែដូចថាមានបញ្ហារវាងគ្នានឹងគ្នាអញ្ចឹងដូចមានដូចថាចង់បាញ់បតៃបតបមួយគ្នាឯងអញ្ចឹងតែគ្រាប់ហ្នឹងក៏វាផ្លាតមកត្រូវឪពុកខ្លួនឯងបង្កើតដែរអញ្ចឹងលោកគ្រូហើយក៏ឪពុកនឹងស្លាប់ដែរ
តែចំណុចហ្នឹងគោអនន្តរយកម្មដែរឬក៏យ៉ាងម៉េចព្រោះកន្លែងហ្នឹងអត់មានចេតនាលោកគ្រូសូមអរគុណច្រើនលោកគ្រូចំពោះរឿងលោកពុកនិងកូនអត់ស្គាល់គ្នាថាជាលោកពុកហើយនឹងថាជាកូនទេតែការចូលទៅក្នុងសឹកវាមានចេតនាសម្លាប់ដូចគ្នាយល់ហើយកាលណាមានការចេតនាសម្លាប់ហើយព្រះអង្គទ្រង់សម្ដែងថាបើមានចេតនាសម្លាប់ចំពោះជីវិតណាជីវិតនឹងឯងស្លាប់ហើយជាលពុកឬក៏ជាម្ដាយឬក៏ព្រះអរហន្តត្រូវអនន្តរយកម្មទោះយើងមិនដឹងអីក៏ដោយគឺវានៅត្រង់ថាឲ្យតែមានចេតនាសម្លាប់សម្លាប់នឹងជីវិតណាហើយជីវិតនឹងស្លាប់មែនយល់ទេចាវាអត់វាអត់ដឹងទោះជាយើងអត់ដឹងជាលពុកអត់ដឹងជាកូនម្ដាយអីក៏ដោយឲ្យតែយើងប៉ងសម្លាប់មានចេតនាសម្លាប់ក្នុងជីវិតណាជីវិតនឹងស្លាប់ជាម្ដាយជាលពុកឬក៏ជាព្រះរហន្តត្រូវអនន្តរយកម្មចាចាពុទ្ធចេតនាសម្រាប់ទូទៅនិយាយទៅមកខាងមកខាងដូចថាត្រូវហើយហ្នឹងហើយត្រូវអនន្តរយកម្មចាចាហើយជុំសំណួរទី2លោកសំណួរទី2គាត់ប៉ងសម្លាប់អ្នកហ្នឹងជីវិតហ្នឹងតែយល់ទេចាគាត់ប៉ងបាញ់សម្លាប់អ្នកហ្នឹងតែវាទៅផ្លាត្រូវលពុកអញ្ចឹងចេតនាសម្លាប់គាត់មានចំពោះជីវិតណេះទេតែក្របនោះគឺទៅផ្លាតឯណោះវាខុសជីវិតវាខុសទិសដៅអានឹងអត់ត្រូវទេបាទពីព្រោះគាត់ប៉ងជីវិតនេះទេអានឹងអញ្ចឹងឧទាហរណ៍មកថាដូចជាឧទាហរណ៍មកថាអ្នកនឹងមើលពីថ្ងៃមកសពដងថាឥឡូវថាឆ្កែហ្នឹងឆ្កែហ្នឹងវាធ្លាប់ដេកនៅកន្លែងក្រោមដើមស្វាយហ្នឹងហ្នឹងគាត់ប្រុងនឹងទៅសម្លាប់ឆ្កែហ្នឹងឯងគាត់បាញ់ណាគាត់បាញ់ឆ្កែណាតែចៃដន្យថ្ងៃដែលគាត់ទៅសម្លាប់ហ្នឹងវាល្ងឹតអាឆ្កែហ្នឹងក៏វាមិនបានដេកវាទៅជាលពុកយើងទៅអង្គុយណាកន្លែងដើមស្វាយណាហើយស្មានតែជាឆ្កែនេះកូនហ្នឹងស្មានតែឆ្កែអញ្ចឹងអាជីវិតនៅត្រង់កន្លែងហ្នឹងឯងប៉ងសម្លាប់ជីវិតនៅត្រង់កន្លែងហ្នឹងហើយជីវិតហ្នឹងអស់តែជាលពុកឯងត្រូវអនន្តរយកម្មហ្នឹងគឺតែបើសិនជាក្នុងន័យហ្នឹងតែបើកូនហ្នឹងថាត្រូវបំណងសម្លាប់ឆ្កែនៅទីកន្លែងហ្នឹងហ្នឹងអត់អនន្តរកម្មអូទេចុះគឺត្រង់ជីវិតនឹងកន្លែងហ្នឹងនេះសម្លាប់លើជីវិតកន្លែងហ្នឹងតែសម្លាប់ឆ្កែនៅកន្លែងហ្នឹងដល់ពេលបែកពីពួកវិញអត់អនន្តរកម្មទេអត់ទេអនន្តរកម្មព្រោះជីវិតទៅនៅជីវិតទៅនៅកន្លែងហ្នឹងមិនតែដល់បំពុលបំពុលខ្លួនកន្លែងហ្នឹងព្រោះជាដៅថាបំពុលជីវិតកន្លែងហ្នឹងតែព្រោះពេលយប់យើងសម្ដៅយកកន្លែងកន្លែងជីវិតនៅត្រង់កន្លែងហ្នឹង
ពីថ្ងៃយើងថាឆ្កែណាតែយប់ឡើងយើងថានៅតែឆ្កែចឹងឯងតែបែរជាជីវិតហ្នឹងវាជាជីវិតលពុកវិញត្រូវអនន្តរយកម្មហ្នឹងត្រូវអរគុណបើយើងជាឪពុកម្ដាយណាយើងមានការចាលោកគ្រូចាសូមគោរពលោកគ្រូជាចម្បងសូមសួរសំណួរចេះឧទាហរណ៍ដូចថាយើងជាឪពុកម្ដាយយើងនឹងថាអ្វីយើងនឹងឈានទៅដល់មរណៈហើយអញ្ចឹងយើងអត់ទឹះថានថាបើក្នុងសភាព្យាបាលយ៉ាងណាយ៉ាងណីអីដូចថាជាដកអុកស៊ីសែនដកអីយើងថាកុំឲ្យបាបកម្មនឹងធ្លាក់ទៅលើកូនណាលោកគ្រូចង់និយាយថាកុំឲ្យមានបាបអរណណៃកម្មទៅដល់កូនណាតើអាចកូននឹងផុតអត់ទេពេលដែលដកអុកស៊ីសែនដកសេរ៉ូមអីចឹងលោកគ្រូបើយើងតាំងចេតនាយើងបានអធិដ្ឋានជាមុនហើយចំណុចហ្នឹងដែលមនុស្សចាស់គួរតែធ្វើយ៉ាងម៉េចចឹងលោកគ្រូសោះចាសូមលោកគ្រូជួយពីយើងនេះនៅលើយើងជាម្ដាយឬពុកចាលោកគ្រូព្រោះយើងវាខ្លាចប៉ះពាល់កម្មនឹងដល់កូនអញ្ចឹងក៏យើងក៏យើងនិយាយជាមួយនឹងប្រាប់ពេទ្យទៅគេបតោងគេអីអីអីហ្នឹងទោះជាយើងដឹងខ្លួនអីមិនដឹងខ្លួនអីក៏ដោយនៅពេលតែអ្នកឯងដកសរោមហ្នឹងទៅខ្ញុំដាច់ខ្យល់យ៉ាងណាយ៉ាងណាអត់មានប៉ះពាល់ដល់ជីវិតរបស់កូនខ្ញុំទេអត់ដល់កម្មហ្នឹងអត់ដល់ក៏ជាកម្មប៉ះពាល់កូនខ្ញុំទេហ្នឹងអត់ត្រូវទេអូអត់ទេទៅតែនិយាយត្រូវតែនិយាយឲ្យដឹងមិនមែនយកការធ្វើស្ងៀមអង្គុយគិតបានទេត្រូវនិយាយការប្រកាសឲ្យដឹងអូអានឹងយើងនិយាយជាមុនឲ្យយើងអត់តាន់ស្លោយើងនិយាយមុនឲ្យហើយពីព្រោះនេះគឺជាការប្រកាសអញ្ចឹងម៉េចអានឹងដូចជាការប្រកាសដែរបាទនឹងអានឹងបានដូចគ្នាចុះបើយើងនិយាយមួយខាត់តលេខាប្រិតវេដាយចុះចាញ់ហើយលោកគ្រូបើយើងអត់បានដូចទៅហ่าឥឡូវយើងធម្មតាយើងអត់មានជំងឺអីទេរឿងអីយើងទៅទីទៅពេទ្យយើងត្រូវនិយាយកូនអញ្ចឹងបើចូលជាការបានអត់ទេលោកគ្រូឲ្យតែបានប្រកាសអត់តបានប្រកាសប្រាប់អ្នកដតីឲ្យបានដឹងគឺគេយកសម្រេចនឹងការប្រកាសហ្នឹងចាលោកគ្រូចាដោយរបៀបដែលយើងអត់ទិសបនយើងអត់ទិសបនកុសលចាតែយើងអត់ទិសខ្សឹបខ្សឹបអត់ដល់សម្រេចដល់ញាទេចាតលតែបញ្ចេញវិច័យភេទហ្នឹងឲ្យលើអាហ្នឹងដូចគ្នាចឹងដែរហ្នឹងអរគុណនឹងឯងនឹងឯងត្រូវហើយត្រូវយ៉ាងណាក្រុមផ្លូវច្រកចេញដូចខ្ញុំអីខ្ញុំប្រាប់កូនខ្ញុំស្រេចខ្ញុំប្រាប់នៅពេលដែលខ្ញុំស្រួលមានស្រួលអីមិនបាច់ទៅយកទៅប្រទេញបតោងអីណាជំមោះផងមាត់ផងតាមពងកផងបាច់ទេខ្ញុំនិយាយប្រាប់អញ្ចឹងទុកឲ្យខ្ញុំនឹងនៅដោយស្រួលអ្វីដែលខ្ញុំមានគុណទទួលពីព្រះសម្មាសម្ពុទ្ធអីយ៉ាងណាខ្ញុំត្រូវយកមកប្រើប្រាស់នៅពេលណាបរិវលចុះអានេះបតោងអានោះ
ចេះចុះទៅធ្វើឲ្យរំខានរំខានចិត្តហ្នឹងហើយបាទចង់និយាយថាដល់ពេលលោកគ្រូស្រួលអត់អាយ៉ាយោទៅអ្នកដែលឈឺអាយ៉ាយោខ្លាំងឲ្យត្រូវស្រួលទេអានឹងអានឹងអ្នកអាយ៉ាយោនឹងក៏តាមគេទៅចំពោះខ្ញុំអញ្ចឹងណាដល់ពេលដំណាក់កាលចុងក្រោយមិនបាច់ចាំមកចោះអីទេទុកឲ្យខ្ញុំស្រួលទៅខ្ញុំមានអារម្មណ៍ដើម្បីយកបការព្រៀនបដៅរបស់ព្រះសម្មាសម្ពុទ្ធយើងត្រូវធ្វើអីយើងត្រូវធ្វើអីវាស្រួលត្រូវធ្វើខ្ជលត្រូវធ្វើអីវាស្រួលហើយចុះគេចោះចោះចោះឡើងហៅមកណាអានឹងណាហើយទៅយោប៉ុណ្ណឹងជួនកាលចូលទៅក្នុងលលាកក្នុងនឹងទៀតហើយឈឺញីប្រាប់គេអត់កើតចឹងទុកឲ្យស្រួលទៅយើងខំរំរាល់ថ្ងៃដែលយើងខំប្រតិបត្តិខំប្រព្រឹត្តណាដើម្បីមកទប់ទល់នៅអសភាពទាំងអស់ហ្នឹងយល់ទេចឹងនឹងពេលចូលប្រឡងហ្នឹងហ្នឹងហើយអរគុណចង់បញ្ចប់សូមបញ្ជាក់លោកគ្រូថាអញ្ចឹងគួរតែយើងធ្វើសម្បត្តិមួយដូចជាបណ្ដាំអញ្ចឹងលោកគ្រូនោះឲ្យដាក់មានដៃថាយើងព្រមព្រៀងមិនឲ្យកូនចង់លឺចង់ប្រោមអីទេហើយដើម្បីកុំឲ្យមានទុកបីអីធ្លាក់ដល់កូនពេលដែលដកអស់ស៊ីសែនហ្នឹងហើយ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 អរគុណគ្រូបានជួយនឹងមួយជាចាជានេះសម្រាប់ទុកឲ្យមនុស្សចាស់របស់គ្នាដឹងហើយដល់មកដល់មកអត់អត់អីទេលោកគ្រូអីបុគ្គលជូនលោកគ្រូហើយនឹងពុទ្ធបរិស័ទប្រហែលជាពុទ្ធបរិស័ទគ្រប់គ្នាអស់ណាទេណាហ្នឹងហើយអីក៏ពិតទៅអីតាមទឹកចិត្តហ្នឹងត្រូវមួយថ្ងៃពេញលោកគ្រូហ្នឹងហើយត្រូវសួរទៀតដឹងហើយថាលោកគ្រូមានបតីអនុគ្រោះតែក៏ចិត្ត2ម៉ោងជាងហើយហើយក៏ឯពុទ្ធបរិស័ទមួយចំនួនក៏បានសិក្សាជាមួយលោកគ្រូតាមរយៈផ្សេងផ្សេងអីទៀតផងដែរថ្ងៃនេះគ្រាន់តែជាឯគុណរបស់លោកគ្រូមកជាអារម្មណ៍និងកម្លាំងចិត្តសិក្សាតទៅមុខទៀតបាទជាពិសេសអាវាទលោកគ្រូមែននេះគឺជាកម្លាំងចិត្តសម្រាប់ការសិក្សាប្រតិបត្តិទៅមុខទៀតជាកម្លាំងចិត្តសម្រាប់សិក្សាធម៌របស់ព្រះអង្គទៅមុខទៀតណានេះឯងជាអ្វីដែលសំខាន់នៅក្នុងថ្ងៃនេះហើយកន្លងមកក៏បានសិក្សាមកច្រើនអរគុណលោកគ្រូជាអនេកបកាបានសាងក្នុងសាសនានេះហើយក៏អាចសាងនៅបុគ្គលដ៏ច្រើនដូចជាលោកគ្រូឃើញក្នុងឱកាសនេះហើយអ្វីដែលបានគឺសិតតែបានសម្រេចគុណសម្បត្តិពីលោកគ្រូដែលហើយទៅសូមបីខ្ញុំក៏ដោយបាទក៏បានឧបការៈសិក្សាអីក៏ដោយការស្ដាប់លោកគ្រូជាឧបនិស្ស័យជាកម្លាំងចិត្តមានឆន្ទៈក្នុងការសិក្សាធម៌របស់ព្រះអង្គបដិបត្តិជាផ្លូវចេញចាក់អំពីសេចក្តីទុកនេះឯងទៅប៉ុណ្ណឹងលោកគ្រូអរគុណតំណាងឲ្យពុទ្ធបរិស័ទទាំងអស់ច្រើនទៀតច្រើនតំណាងពុទ្ធបរិស័ទអីអរគុណលោកគ្រូច្រើនគ្រប់យ៉ាងហើយថ្ងៃនេះពុទ្ធបរិស័ទបានមានសេចក្តីជ្រះថ្លាហើយបូជាមិនបូជាបធរក៏បានបច្ច័យបួនលោកគ្រូសម្រាប់លោកគ្រូដោះស្រាយគ្រប់យ៉ាងតាមបតីរបស់លោកគ្រូប្រើប្រាស់ទាំងបច្ច័យបួនប្រើប្រាស់ឬក៏
យ៉ាងណាយ៉ាងណាហើយវ័យក៏ត្រេកអរពុយលោកគ្រូម្យ៉ាងទៀតដូចជានេះទម្លាប់ដូចរាល់ដងគ្រូឯងលោកអាសាមកបិណ្ឌបាតដូចរាល់ដងគ្រូណាអំណាចាស់ឥឡូវមកនេះសម្រាប់រាល់ថ្ងៃសិលម្ដងមែនលោកគ្រូទេថ្ងៃសិលម្ដងអូថ្ងៃសិលម្ដងហ្នឹងគេធ្វើឯងអូធ្វើបាទបាទអញ្ចឹងនេះបច្ច័យ4នេះសម្រាប់លោកគ្រូប្រើប្រាស់គ្រប់យ៉ាងតាមបទ័យរបស់លោកគ្រូហើយបងស្រីតូច50000បងសុភ័ណ្ឌ50000ហើយនឹងពុទ្ធបរិស័ទរួមទៀតបងលីជាម៉ែណា80000ក្នុងហ្នឹងហើយមានឈ្មោះអស់ហើយប៉ុន្តែបច្ច័យ4រួមនេះឃើញ400001ហើយនឹង500000ជាងនេះទៀតទៀត55500អញ្ចឹងគឺបច្ច័យ4សរុបទាំងអស់ប្រមាណនេះសម្រាប់ចិត្ត1,000,000ហើយទៀតនឹង1,000,000ជាងសម្រាប់បច្ច័យ4លោកគ្រូប្រើប្រាស់ដើម្បីជាប្រយោជន៍នៅក្នុងសាសនាដើម្បីប្រយោជន៍ដើម្បីយើងខ្ញុំទាំងអស់គ្នាបាទមានប៉ុណ្្នឹងហើយដូចចាប់លោកគ្រូមានអីទេឬលោកគ្រូដឹកនាំសមាគមអើលោកគ្រូមានអីទីសិនក្នុងរូបគ្រូសមាគមបាទគ្រូយកក្រោយលើកមកទូសិនខ្ញុំលោកគ្រូមានរវត្តចុងក្រោយបើហើយចឹងណាណាណាញាតិអត់អីខ្ញុំដូចគ្នាដែរណាក៏ប៉ុន្តែដូចជាលោកគ្រូខ្ញុំមួយដែរបាទហើយបានលោកខ្ញុំលើកបែងជាគុណសម្បត្តិអ្វីៗលោកគ្រូច្រើនហ្នឹងឲ្យទូបីថាហើយមិនបានរៀនដល់ផ្ទាល់ផ្ទាល់យ៉ាងណាប៉ុន្តែជាគុណសម្បត្តិនៃការស្ដាប់អីច្រើនហ្នឹងឯងយើងតាំងចិត្តទាំងអស់គ្នាណាមុននឹងហើយយើងនឹងសូត្រណាមោសិនចាស់ណែណាណាមោតសាភិកវេតោអរហតោសម្មាសម្ពុទ្ធាសៈណាមោតសអរហតោសម្មាសម្ពុទ្ធាសៈណាមោតសាភិកវេតោមាសំពនធាសាបោពុតលោកគ្រូដល់ចម្រើនយើងខ្ញុំបករណាទាំងឡាយសូមអោនកាយវាចាចិត្តថ្វាយបង្គំចំពោះលោកគ្រូនិងគុណរបស់លោកគ្រូដល់យ៉ាងធំធេងលើខ្ញុំទាំងអស់គ្នាបានដឹកនាំយើងខ្ញុំទាំងអស់គ្នាឲ្យបានសិក្សានៅព្រះបរិយត្តិធម៌គឺព្រះពុទ្ធវចនៈរបស់ព្រះដ៏មានព្រះភាពដើម្បីជាប្រយោជន៍ចិញ្ចាក់លោកនេះយើងខ្ញុំប្រកករណាទាំងឡាយយើងខ្ញុំទាំងឡាយសូមកមាទោនៅទោសកំហុសទាំងឡាយដែលយើងខ្ញុំទាំងអស់គ្នាបានប្រព្រឹត្តកន្លងហើយដោយចេតនាក្តីដោយអចេតនាក្តីដោយទីចំពោះក្តីដោយទីកំបាំងក្តីសូមលោកគ្រូអត់នៅទោសនោះដល់ខ្ញុំទាំងអស់គ្នាដើម្បីនៅព្រះបរិយត្តិធម៌និងម្យ៉ាងវិញទៀតបុណ្យកុសលទាំងឡាយដែលយើងខ្ញុំទាំងអស់គ្នាបានបំពេញហើយក្នុងបច្ចុប្បន្ននេះក្តី
ក្នុងអតីតក្តីសូមបុណ្យកុសលទាំងឡាយនោះសូមលើកជូនលោកគ្រូសូមលោកគ្រូត្រៃអោអនុមោទនាសូមអនុមោទនាម្យ៉ាងទៀតបុណ្យកុសលទាំងឡាយដែលយើងខ្ញុំទាំងអស់គ្នាបានបំពេញហើយសូមជួយជ្រោមជ្រែងដល់លោកគ្រូសូមឲ្យមានសុខភាពល្អដើម្បីមានឱកាសបំពេញប្រយោជន៍និងជាប្រយោជន៍ក្នុងការដឹកនាំយើងខ្ញុំទាំងអស់គ្នារហូតដល់ព្រះនិព្វានម្យ៉ាងវិញទៀតយើងខ្ញុំទាំងអស់គ្នាសូមត្រេកអរអនុមោទនានៅចំណែកបុណ្យគ្រប់យ៉ាងទាំងធម្មទានក្តីទាំងអមិសទានក្តីអវ័យណាជាចំណែកលោកគ្រូយើងខ្ញុំទាំងអស់គ្នាសូមត្រេកអរអនុមោទនារាល់កុសលទាំងឡាយរាល់សេចក្តីល្អទាំងឡាយគ្រប់ប្រការទាំងអស់សូមអនុមោទនាសាធុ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 បាទជាកិច្ចដល់លោកគ្រូមានអីក៏វត្តទីទូចុងក្រោយអរគុណចំពោះលោកប្អូនលោកគ្រូប្អូនអរគុណចំពោះបងប្អូនប្រុសស្រីទាំងអស់ពុទ្ធបរិស័ទចិត្តឆ្ងាយដែលជើញមកពីត្បូងឃ្មុំទាំងអស់នេះដែលមានជុនហេងហើយនឹងប្អូនប្រុសថៃជាមួយនឹងលោកគ្រូប្អូនហើយបានបូជានៅប្រកាសនៅទេយ្យធរយ៉ាងច្រើនដែលខ្ញុំទទួលហើយចឹងចំពោះរឿងទាំងអស់នេះគឺខ្ញុំមានតែរឿងតែម្យ៉ាងទេគឺត្រូវការជួយចិញ្ចឹមនៅកូនរបស់ព្រះអង្គដែលទ្រទ្រង់សពតកាសាវៈជាទុំជ័យព្រះអរហន្តនឹងលោកតែងតែអនុគ្រោះមកទទួលបណ្ឌបាទចង្ហាន់របស់យើងទាំងអស់គ្នាណាគឺច្រើនឆ្នាំតមែនតើបាទចង់ជិតជា20ឆ្នាំមកហើយរាល់ថ្ងៃរាល់ខែរាល់ឆ្នាំនឹងឯកាដែលយើងជួយចិញ្ចឹមកូនរបស់ព្រះអង្គនេះគឺមកអំពីយើងបានទទួលនៅសម្បត្តិរបស់ព្រះអង្គជាអមិសសម្បត្តិក្តីធម្មៈសម្បត្តិក្តីនឹងព្រះអង្គព្រះនិព្វានហើយព្រះអង្គនៅសល់តែកូន
ចឹងយើងមិនដឹងជាតបដោយប្រការណាក៏មានតែតបជាមួយនឹងកូនរបស់ព្រះអង្គនេះឯងកាលណាយើងតបគុណជាមួយនឹងកូនរបស់ព្រះអង្គក៏ដូចជាយើងតបគុណចំពោះព្រះអង្គហាក់ដូចជាយើងចិញ្ចឹមនៅពុទ្ធសាសនាឲ្យតាំងនៅឲ្យបានគ្រប់5000ព្រះវស្សាពីព្រោះការតាំងនៅពុទ្ធសាសនាក្នុងកំឡុង5000ព្រះវស្សានេះអាស្រ័យដោយមានសពុតកាសាវៈនេះឯងព្រះអង្គមិនបដោតទៅលើវត្តអារាមទេគឺបដោតទៅលើសពុតកាសាវៈមានដរាបណាពុទ្ធសាសនាតាំងនៅដរាបនោះចិន្តយធររបស់បងប្អូនទាំងអស់នឹងគឺខ្ញុំក៏មានចំណែកទទួលទានប្រើប្រាស់នៅក្នុងនឹងដែរតែចំណែកណាដែរជាចង្ហាន់របស់ព្រះភិក្ខុសង្ឃចំណែកនឹងនៅតែជារបស់បងប្អូនទាំងអស់គ្នាណាកូនចៅខ្ញុំក្រន់តែយកតម្លៃទាំងអស់នឹងឲ្យបានជាបាយបានជាមហូបអីទៅប៉ុណ្ណាសម្រាប់ទៅជាតិខណាទានរបស់អ្នកត្បូងឃុំទាំងអស់គ្នាណាអញ្ចឹងរាល់ក្នុងរាល់ថ្ងៃហ្នឹងប្រមាណឲ្យជាម៉ោង9 10នាទីព្រឹកឬក៏9 20នាទីហ្នឹងអ្នកត្បូងឃុំទាំងអស់គ្នាដែលអញ្ជើញមកនេះហ្នឹងដែលមានចំណែកក្នុងធម្មទាននេះនឹងគឺអាចឧទ្ទិសនៅតិខេណទាននឹងជូនទៅដល់ញាតិរបស់យើងរៀងរៀងខ្លួនបានណាយើងធ្វើបុណ្យជាមួយនឹងគ្នាតែដល់ឧទ្ទិសយើងឧទ្ទិសរៀងរៀងខ្លួនយល់ទេអញ្ចឹង